សួរបងប្អូនអ៊ីនធឺណិតធ្វើស៊ី Wi-Fi ចេះណាពេលយើងដាក់ដំបូងដាក់20មេដល់ពេលប្រើដំបូងឲ្យយើង20មេពេលប្រើយូរទៅវាតម្លាក់ទៅតម្លាក់ទៅឲ្យយើងទៅតម្លើងម្ដងទៅអាក្បាលខូចអូស៊ីដល់ខូចពួកនេះមិនបានខូចវិញអូស៊ីជួយហ្មងវាអង្គីខ្វះវាមិនបានណាមិនអាចខ្វះថ្លៃអឺជាមិត្តសួរបងប្អូនសម្រាប់បងប្អូនដែលចង់កម្មុំម្ដងទៀតដូចនេះកម្មុំជួយបានបងប្អូនណាបញ្ញាមកបំឡាយទីព្រោះអីប្រម៉ូសិននៅសល់តែ5ថ្ងៃទៀតទេបងប្អូនចាប្រម៉ូសិនដូចនេះកម្មុំចាអឺប្រម៉ូសិនដូចនេះកម្មុំញ៉ាំឲ្យកម្មុំម្ដងទៀតចាញ៉ាំឲ្យដើមទ្រុងតឹងណែនចាញ៉ាំឲ្យវើទៅរកភីកម្មុំម្ដងទៀតណាប្រម៉ូសិនសល់5ថ្ងៃទៀតចាប់ឲ្យបងប្អូនណាខ្ញុំមើលសិននេះអ៊ីនធឺណិតមើលឃើញអត់5ថ្ងៃទៀតចាប់ប្រម៉ូសិនបងប្អូនចា5ថ្ងៃទៀតចាប់ប្រម៉ូសិនហើយថ្ងៃទី6ជាថ្ងៃចុងក្រោយនៃការប្រម៉ូសិន2 35 465 8 130បងសម្លាញ់ណាចាលឿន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 សំណាប់ចិត្តលឿនលឿនបងប្អូនលឿនលឿនចាលឿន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 តោះជំរាបសួរបងប្អូនជំរាបសួរស្រីស្រីគ្នាយើងចាស្រីស្រីគ្នាយើងអ្នកដែលមានកូនមួយកូនពីរកូនបីមុននឹងតិចខ្ញុំបាន feedbackប្រហែលជា8នាទីមុន8នាទីមុនខ្ញុំបាន feedback ដែលគេតម្លាក់ក្នុងក្រុមចាស់ញ៉ាំតា3ថ្ងៃឃើញកម្មុំម្ដងទៀតចាស់ចាំតិចខ្ញុំឲ្យបងប្អូនមើល feedback គាត់តែខ្ញុំសូម share សិនណាចាស់ខ្ញុំសូម share ឲ្យខ្ញុំឲ្យបងប្អូនមើល feedback ណាថាកម្មុំម្ដងទៀតចាស់ពូកែមែនតើបងប្អូនជឿក៏ជឿអត់ក៏អត់ហ៊ានបខំទេប៉ុន្តែខ្ញុំបញ្ជាក់ជូនអញ្ចឹងផលិតផលមិនល្អមិនលក់ជូនបងប្អូននេះផលិតផលមិនល្អផលិតផលអត់តែខ្លួនឯងអត់តែខ្លួនឯងអត់ញ៉ាំខ្លួនឯងអត់ឃើញផលិតផលទេគឺមិនលក់ជូនបងប្អូនទេប៉ុន្តែផលិតផលនេះគឺខ្ញុំតេស្តខ្លួនឯងហើយដឹងគុណភាពហើយចាខ្ញុំតេស្តខ្លួនឯងដឹងគុណភាពអស់ហើយថារាជនីកម្មុំពូកែញ៉ាំទៅកម្មុំម្ដងទៀតទើបខ្ញុំហ៊ានចាហ៊ានមកឡាយលក់ជូនបងប្អូនអញ្ចឹងបងប្អូនមិនបាច់បារម្ភមិនបាច់ភ័យមិនព្រួយទេថាអូផលិតផលនោះវាមិនល្អទេជាតែលក់បោកប្រាស់គេមិនបាច់ភ័យបងចាមិនល្អលក់ជូនបងប្អូននេះមិនល្អមិនលក់ជូនបងប្អូននេះបងសម្លាញ់ណាចាបងប្អូនអាចយកទៅហូបបានចាអាចជាវទៅប្រើប្រាស់បានជាពិសេសស្រីស្រីគ្នាយើងចាស្រីស្រីគ្នាយើងបងប្អូនអាចប្រើប្រាស់បានណាចាតោះនេះអានេះគឺរាជនីកម្មុំហ្នឹងណានេះហើយ লাই ឥឡូវហ្នឹងគឺវេទនីណាបងប្អូនហើយមើលមិនឃើញ comment បងប្អូនទេនិយាយថាគ្មានជាតិគ្មានចៅសោះហ្មងមើលឃើញ comment បងប្អូនទេចាអូភូមិភីអេសាបងសម្លាញ់ជំរាបសួរបងភូមិភីអេសាសំណប់ចិត្តអូនបាត់យូរណាបងចាប្រម៉ូសិនចាប់ថ្ងៃ6បងសម្លាញ់ស្ដីរចនាស្ដីនីសាស្ដីបងដាតុកតុកខេមឌីជំរាបសួរបងចាជំរាបសួរបងប្អូនអានខមមិនបងប្អូនអស់តោះតែខ្ញុំចិច្ចហ្វីននេះឲ្យខេនសែលវិញណាបានមើលឃើញខមមិនបងប្អូនតិចទៅតែអញ្ចឹងមើលមិនឃើញខមមិនបងប្អូនទេនិយាយចំគឺវេទនាខ្លាំងហ្មងណាចាហើយឡាយមិញឡាយម្ដងបិទបាត់បិទវិញនីសាតែមើលឃើញដីសាតែមើលឃើញព្រិលពេកតោះអញ្ចឹងសម្រាប់បងប្អូនដែលចង់កម្មុំម្ដងទៀតណាចង់កម្មុំម្ដងទៀតរាជនីកម្មុំជួយបានខ្ញុំហ៊ានធានាជួយបងប្អូនថាស្រីស្រីគ្នាយើងដឹងតែពេញចិត្តមកហើយបងប្អូនលទ្ធផលដែលកម្មុំម្ដងទៀតក្នុងប្រអប់ទីម៉ានភាកច្រើនពីប្រអប់នេះភាកច្រើនញ៉ាំអស់ពីប្រអប់នេះគឺឃើញកម្មុំម្ដងទៀតហើយណាក្នុងចំណោម100នាក់មានតែ5នាក់ទេ5នាក់ដែលឃើញកម្មុំក្នុងប្រអប់ទី4នេះនេះ4ប្រអប់នេះក្នុងចំណោម100នាក់មានតែ5នាក់ដែលញ៉ាំទៅឃើញកម្មុំក្នុងប្រអប់ទី4 95នាក់ទៀតឃើញកម្មុំក្នុងប្រអប់ទី1ឬក៏ទី2ណាប្រអប់ទី1ប្រអប់ទី2នេះគឺបងប្អូនឃើញកម្មុំម្ដងទៀតខ្ញុំធានាជូនតើបងប្អូនណាខ្ញុំធានាជូនតើបងប្អូនប្រើទៅគឺសិនថា
ມັນកមុំມັນយកលុយធនាជូនចាព្រោះឯអ្នកលក់ប្រាហើយតំណាងចែកចាយសមាជិកគឺប្រាអស់ហើយអតិថិជនឲ្យ feedback មកបដាបដាហើយនេះនេះចាំតិចខ្ញុំឲ្យបងប្អូនមើល feedback មួយណានេះមិញហ្នឹងនៅក្នុងក្រុមសន្ធមុខនេះនេះខ្ញុំឲ្យបងប្អូនតនេះបងមកមើល feedback នេះបងសំឡាញ់នេះខ្ញុំឲ្យបងប្អូនមើល feedback មួយសិនកុំឲ្យអ្នកលក់ចេះតែនិយាយនេះចាំតិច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 តិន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 នេះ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 បងសំឡាញ់នេះនេះឲ្យមើល feedback មួយសិននេះតែនតែនតែនអូយវេទនាខ្លាំងចាំតិចចាំតិចអូយមិនថា feedback នេះមិនថាចាំនេះនេះបងនេះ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 មានអារម្មណ៍ថាតឹងណែនជាងមុនច្រើនបងល្អប្រើណាស់មានអារម្មណ៍ថាប្លែកតាំងពីប្រើ3ថ្ងៃដំបូងម៉េះបងប្រើអស់11កញ្ចប់ណាឃើញអត់បងប្អូនមានអារម្មណ៍ថាតឹងណែនជាងមុនប្រើតែ3ថ្ងៃឃើញលទ្ធផលចាគាត់ប្រើតែ3ថ្ងៃឯងសម្រាប់ចិត្តណាចាតោះគាត់ប្រើតែ3ថ្ងៃបងសម្លាញ់ប្រើតែ3ថ្ងៃឃើញកម្មុំម្ដងទៀតហើយចាថ្ងៃនេះអ៊ីនធឺណិតធ្វើស៊ីណាចាបានប៉ុណ្ណាយប៉ុណ្ណឹងចាប្រម៉ូសិនតែ5ថ្ងៃទៀតបងណាចាប្រម៉ូសិនតែ5ថ្ងៃទៀតទេបងសម្លាញ់ចាប់ថ្ងៃទី6ចង់កម្មុំម្ដងទៀតបងរួចរាន់តិចហើយនេះមកប្រអប់35ថែមអូអថែមប្រភេទប្រឡៃម្ដងអញ្ចឹង35ដុល្លារបានពីមុខណានេះ35ដុល្លារបានពីមុខរាជនីកម្មុំមួយប្រភេទប្រឡៃម្ដងណារាជនីកម្មុំមួយប្រភេទប្រឡៃម្ដងពីមុខនេះតម្លៃតែ35ដុល្លារឯងបងចាបើបងយករាជនីកម្មុំ2នេះបងណានេះរាជនីកម្មុំ2ប្រភេទប្រឡៃ2តម្លៃតែ65ឯងបង65ដុល្លារបាន4មុខចាបើបងយករាជនីកម្មុំ4ណានេះបងសំឡាញ់រាជនីកម្មុំ4ប្រេងបល័យ4តម្លៃតែ130ទេបងតម្លៃពេញ180តម្លៃពេញ180ចោះជូតបងរសតែ130ទេណាហើយឈុតកដា90ចោះ25សល់65ថែមប្រេងបល័យ2 10បាន14មុខ35ដុល្លារបាន2មុខបងសំឡាញ់ណា35ដុល្លារបាន2មុខអញ្ចឹងបងបានមើល feedback មិញហើយខ្ញុំឲ្យបងប្អូនមើល feedback មិញតែ3ថ្ងៃឃើញលទ្ធផលប្រើអស់11កញ្ចប់ពេញកម្មុំបราวវាតឹងណែនបងណាវាតឹងណែនដូចពីមុនទេសម្រាប់កូនឯធម្មជាតិណាបងកើតកូនធម្មជាតិកូន1កូន2កូន3មិនភ័យទេរាជនីកម្មុំបកែតនីគុណភាពជូនបងណាមិនល្អមិនយកលុយមិនល្អមិនយកមលុយឯបងណាអញ្ចឹងបើបងចង់កម្មុំម្ដងទៀតរាជនីកម្មុំជួយបានរួចរាល់ទាំងអស់គ្នាបងណាប្រម៉ូសិនចាប់ថ្ងៃទី6ប្រម៉ូសិនចាប់ថ្ងៃទី6បងសម្លាញ់អូនយកលេទឹកអបចានតិចមួយទឹកហើយលីបលេអាហាផងតើចាំលុបបានក្រោយតាអញ្ចឹងបងចង់កម្មម្ដងទៀតចាបងចង់ឲ្យដើមទ្រូងតឹងណែនណាបងចង់កម្មម្ដងទៀតបងចង់ដើមទ្រូងតឹងណែនចារាជនីកម្មពូកែចារាជនីកម្មជួយបងបានចាបងកំភ្លេចណាប្រេងបល័យដែលថែមជូនបងប្អូនចាប្រេងបល័យដែលថែមជូនបងប្អូននេះបងអប់ស្បែករាល់ថ្ងៃរាល់យប់រៀងរាល់ថ្ងៃរៀងរាល់យប់បងអប់មួយយប់តោភ្លឺបញ្ជាក់ជូនណាអប់មួយយប់តោភ្លឺស្អែកឡើងចំនៀងទឹកចាញ់ស្អែកឡើងបងលាបឡេទឹកអប់ហើយអញ្ចឹងប្រេងបល័យនេះបងអប់មួយអាទិត្យ7ថ្ងៃឧទាហរណ៍មួយអាទិត្យ7ថ្ងៃ7យប់បងអប់7យប់ណាបងអប់អស់មួយដប់ពីរដប់បងឃើញស្បែកបងសស្អាតហើយណាបងឃើញស្បែកបងសភ្លឺរលោងស្អាតមកបងសម្លាញ់ណាប្រេងបល័យនេះគឺពូកែណាចាអញ្ចឹងបងទិញរាជនីកម្មុំគឺខ្ញុំថែមប្រេងបល័យជូនបងម្ដង35ដុល្លារបានពីមុខប្រម៉ូសិន
ថ្ងៃទៀតទេ5ថ្ងៃទៀតបងអ្ហា promotion 5ថ្ងៃទៀតបងចាប់ថ្ងៃទី6ណា promotion សល់តែ5ថ្ងៃទៀតទេបងណាថ្ងៃទី6ចាប់ណា35ដុល្លារបានដល់12មុខ35ដុល្លារបានដល់តែ2មុខបងរួមតិចហើយបងណារួមតិចហើយបងសម្លាញ់35ដុល្លារបានដល់12មុខចា promotion នេះគឺតម្លៃធូរថ្លៃមែនទេបងចា promotion នេះគឺតម្លៃធូរថ្លៃបងប្អូនអាចទទួលយកបានចាបងប្អូនអាចទទួលយកបានគ្រប់គ្នាអត់ថ្លៃទេណាចា35ដុល្លារបានពីមុខ35ដុល្លារបានពីមុខចា35ដុល្លារបានពីមុខ35ដុល្លារបានពីមុខ65ដុល្លារបាន4មុខបងសម្លាញ់ណា65ដុល្លារបាន4មុខបងសម្លាញ់នេះរាជនីកំម1ប្រេងប្រឡៃម្ដងរាជនីកំម1ប្រេងប្រឡៃម្ដងពីមុខនេះតម្លៃតែ35ទេចានេះកញ្ចប់មួយកញ្ចប់មាន1ប្រអប់មាន15កញ្ចប់បងសម្លាញ់1ប្រអប់មាន15កញ្ចប់ណា1ប្រអប់មាន15កញ្ចប់ចាអញ្ចឹងបងប្អូនអាចទិញយកទៅពិសារបាន15ថ្ងៃទៅ30ថ្ងៃបងប្អូនអាចពិសារបាន15ថ្ងៃទៅ30ថ្ងៃណា1ប្រអប់មាន15កញ្ចប់តម្លៃអត់ថ្លៃទេឃូស៊ីនារីបងណាមានឈ្មោះថាឃូស៊ីនារីជាប្រភេទចាថាជាប្រភេទវីតាមីនជំនួយសុខភាពនារីបងបងស្ត្រីស្រីស្រីគ្នាយើងណាសាយសាយគ្នាយើងចាបងកាហើយកូនមើលកូន2កូន3ណាបងជួបបញ្ហាធ្លាក់សោរមាស់ធំផ្លិនដើមរៃបងរាំងរដូវណាបងអត់កំមុំដូចកំមុំម្ដងទៀតទេបងដូចអត់ដូចកំមុំវិញនិយាយចាំបើបងឆ្លងតលេធម្មជាតិគឺបងដឹងហើយណាបងដែលឆ្លងតលេធម្មជាតិគឺដឹងហើយអញ្ចឹងបើបងចង់កំមុំម្ដងទៀតរាជនីកំមុំជួយបងបានណាបងចង់កំមុំម្ដងទៀតរាជនីកំមុំជួយបងបានណាមកប្រអប់45ចុះ10ដុល្លារសល់3535ដុល្លារថែមប្រេងប្រឡាយជួម្ដងម្ដងទៀតអញ្ចឹង35ដុល្លារបានពីមុខណាអញ្ចឹងបងចូលក្នុងប្រអប់សារតម្លាភាពយកបងណាបងចូលក្នុងប្រអប់សារតម្លាភាពយកបងណា35ដុល្លារបានពីមុខលឿនលឿនបង35ដុល្លារបានពីមុខ65ដុល្លារបាន4មុខបងសម្លាញ់អាបាន4មុខបងសម្លាញ់លឿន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 ប៉ះ65ដុល្លារបាននេះបងណានេះយ៉ាងទូរស័ព្ទឯណាដល់យើងបោកចោលលើហើយមកកៀងគួយអីនេះវាយអ្នកក្បែរនឹងលើតើបងនេះ65ដុល្លារបងបាន4មុខបងណានេះពីប្រអប់នេះតម្លៃពេញ90ដុល្លារបងណាពីប្រអប់នេះតម្លៃពេញ90ដុល្លារចុះ25ដុល្លារជូននៅសល់65អញ្ចឹង65ដុល្លារខ្ញុំថែមប្រេងប្រឡាយជូនបងពីដល់ទៀតណាអញ្ចឹង65ដុល្លារបងបាន4មុខ65ដុល្លារបងបាន4មុខអត់ថ្លៃទេបងសម្លាញ់ណាអត់ថ្លៃទេបងតម្លៃធូរធូរថ្លៃបងប្អូនអាចទទួលយកបានណាហើយសំខាន់គឺរាជនីកំមុំល្អហើយញ៉ាំរាជនីកំមុំនោះចាឲ្យញ៉ាំយើងញ៉ាំហើយមុនដល់ហើយញ៉ាំទៀតហ្មងជួយកាទឹកមកតិចទៀតខ្ញុំឲ្យបងប្អូនខ្ញុំញ៉ាំរាជនីកំមុំបងប្អូនមើលព្រោះអីមុនហ្នឹងខ្ញុំញ៉ាំរាជនីកំមុំហើយឯងមួយថ្ងៃគេញ៉ាំបានតាមកញ្ចប់ឯងអាចលើសឯងណាអញ្ចឹងមុនហ្នឹងខ្ញុំញ៉ាំរាជនីកំមុំហើយឥឡូវខ្ញុំឲ្យតិចទៀតឲ្យបងប្អូនខ្ញុំញ៉ាំរាជនីកំមុំបងប្អូនមើលណាខ្ញុំឆុងឲ្យបងប្អូនមើលចាឆុងឲ្យគាត់ញ៉ាំដើម្បីបងប្អូនដឹងថាអូហូរាជនីកំមុំល្អណាបងណារាជនីកំមុំល្អបងមិនបារម្ភបងមិនភ័យបងមិនព្រួយថាអូញ៉ាំទៅមានផលប៉ះពាល់ចំពោះសុខភាពវិញខ្ញុំទៅនេជូនណាបងឆ្លងតលេហៅកូនមួយកូន2កូន3ឆ
ឆ្លងតលេហើកូនមួយកូន2កូន3បងមិនបាច់បារម្ភទេណារាជិនីកំងជួយបងបាទកាត់បន្ថយជួមឈាមបានទេបងប្អូនណាកាត់បន្ថយជួមឈាមបានទេបងសម្លាញ់ចាអញ្ចឹងញ៉ាំទៅវាល្អចំពោះសុខភាពបងប្អូនខ្លាំងញ៉ាំទៅល្អចំពោះសុខភាពបងប្អូនខ្លាំងចាអាចនិយាយថាឡាយគ្មានជាតិគ្មានជើទេចាអ្នកដែលមានកូនតូចមិនបើដោះកូនញ៉ាំមិនបានបងប្អូនណាចាបងកំងទាំងម៉ែទាំងកូនតើបើបងមានកូនតូចបងឲ្យកូនបើដោះអូខេបងញ៉ាំបានបងសម្លាញ់ចាខ្ញុំផ្ដាច់ដោះកូនគឺខ្ញុំញ៉ាំបានបងណាផ្ដាច់ដោះកូនគឺញ៉ាំបានហើយបងសម្លាញ់ឲ្យតែផ្ដាច់ដោះកូនចាបងកំពុងបើដោះកូនញ៉ាំបានហើយបងសម្លាញ់ណាកំពុងបើដោះកូនញ៉ាំបានហើយបងសម្លាញ់តោះចាអញ្ចឹងរាជិនីកំមនេះខ្ញុំឲ្យបងប្អូនមើលណានេះកញ្ចប់នេះនេះមកកញ្ចប់នេះសម្រាប់បងប្អូនដែលចង់ឃើញផលលឿនណាបញ្ជាក់ជូនសម្រាប់បងប្អូនដែលចង់ឃើញលទ្ធផលកំមលឿនបងប្អូនញ៉ាំមួយថ្ងៃមួយកញ្ចប់មុនពេលចូលគេងជារៀងរាល់យប់ប៉ុន្តែបើសិនជាបងញ៉ាំហើយឃើញកំមម្ដងទៀតហើយណាឃើញតឹងណែនហើយឃើញដើមទ្រូងឡើងហើយបាត់ធ្លាក់សបាត់ធំក្លិនបាត់រមាស់ហើយមករដូវទៀងទាត់ហើយបាត់ឈឺចង្កេះឈឺជង្គង់បាត់ស្ពតឆ្អឹងហើយអូខេអញ្ចឹងបងបន្ថយញ៉ាំមួយថ្ងៃមួយកញ្ចប់បានបងណាចាអញ្ចឹងបងបន្ថយបងញ៉ាំមួយថ្ងៃតែកន្លះកញ្ចប់បានហើយកញ្ចប់ណាបងថយនៅសបងញ៉ាំមួយថ្ងៃកន្លះកញ្ចប់បានហើយបងសម្លាញ់ណាកន្លះកញ្ចប់បានហើយអញ្ចឹងមកប្រអប់នេះដាក់ប្រាំងកញ្ចប់បងញ៉ាំបានមួយខែចាសម្រាប់បងប្អូនដែលចង់បានសូមបងប្អូនកុំតម្លាក់លេខពេល LINE នេះបងចូលប្រអប់សារវិញបងណាបងចូលនៅប្រអប់សារតម្លាក់លេខគឺមានសុវត្ថិភាពបងសម្លាញ់ណាខ្លាចចោលតាក់ទងទៅបងបងសម្លាញ់ចិត្តអូនសេចក្តីសំណព្វចិត្តស្អែកតាក់ទងទៅអញ្ចឹងបងប្អូនកុំតម្លាក់លេខនៅក្នុង LINE នេះអីខ្លាចចោលតាក់ទងទៅបងណាចាខៃខ្វាន់ប្រៃវែងជៀបសួរបងខាងប្រៃវែងចាជៀបសួរបងប្អូនអ្នកខាងប្រៃវែងចាអញ្ចឹងបងប្អូនចូលនៅប្រអប់សារតម្លាក់លេខទូរស័ព្ទសុវត្ថិភាពបងបងសម្លាញ់ណាបងចូលក្នុងប្រអប់សារតម្លាក់លេខទូរស័ព្ទគឺសុវត្ថិភាពមានចោលតតលបងប្អូនបានទេចាអញ្ចឹងបងចង់កុំម្ដងទៀតណាបងញ៉ាំរាជិនីកុំពូកែអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនបងណាចាអញ្ចឹងខ្ញុំនិយាយមិញអញ្ចឹងម្ដងទៀតបងណាសម្រាប់បងប្អូនដែលចង់ឃើញលទ្ធផលលឿនបងចង់ឲ្យឃើញលទ្ធផលលឿនបងចង់ឲ្យកុំលឿនណាបងញ៉ាំមួយថ្ងៃមួយកញ្ចប់មុនពេលចូលគេនៅពេលដែលបងទទួលបានលទ្ធផលកុំម្ដងទៀតហើយដើមទ្រូងតឹងណែនហើយបាត់ធ្លាក់សហើយបាត់រាំងរដូវហើយចុកពោះពេលមករដូវហើយបាត់ឈឺឆ្អឹងឈឺឆ្អែតស្ពតឆ្អឹងហើយអូខេបងញ៉ាំមួយថ្ងៃកន្លះកញ្ចប់បានហើយណាបងញ៉ាំមួយថ្ងៃកន្លះកញ្ចប់បានហើយចាក៏វានៅតែទទួលបានផលល្អហើយចំណេញលុយទៀតណាខ្ញុំអត់ចោលបងប្អូនញ៉ាំខ្ញុំអត់ចោលបងប្អូនឃើញចង់ថាញ៉ាំច្រើនច្រើនឆាប់អស់ឆាប់មកទិញទៀតទេបញ្ជាក់ជូនបងប្អូនណាមិនបខំឲ្យភៀវញ៉ាំលឿនលឿនទៅឆាប់អស់ឆាប់មកទិញអត់ទេចាបងប្អូនអាចញ៉ាំល្មមល្មមតាមការណែនាំរបស់ខ្ញុំនិយាយអញ្ចឹងណាចាដូចខ្ញុំនិយាយអញ្ចឹងបងធ្វើប៉ុណ្ណឹងក៏បងទទួលបានផលដូចគ្នាដែរចាអញ្ចឹងកុំភ្លេចណារាជិនីកំម35ឡាបាន2មុខ35ឡាបាន2មុខបងសម្លាញ់ណា35ឡាបាន2មុខចេះប្រំឆែកនេះ35ឡាបាន2មុខ65ឡាបាន4មុខបងណានេះ65ឡាបាន4មុខបងសម្លាញ់នេះ65ឡាបាន4មុខចា130ឡាបាន8មុខប្រម៉ូសិនអសល់5ថ្ងៃទៀតចប់បងណាចានៅសល់5ថ្ងៃទៀតចប់ប្រម៉ូសិនហើយបងប្អូនអញ្ចឹងលឿនលឿនរួចរាន់ទាំងអស់គ្នាបងណាចារួចរាន់បងប្អូនចូលក្នុងប្រអប់សារតម្លាក់លេខទូរស័ព្ទបងប្អូនចូលក្នុងប្រអប់សារតម្លាក់លេខទូរស័ព្ទដើម្បីយកប្រម៉ូសិននេះបងប្អូនណាចូលក្នុងប្រអប់សារតម្លាក់លេខទូរស័ព្ទចូលក្នុងប្រអប់សារតម្លាក់លេខទូរស័ព្ទចានៅសល់តែ5ថ្ងៃទៀតថ្ងៃទី6នឹងចាប់ប្រម៉ូសិនហ្នឹងហើយបញ្ជាក់បងណាថ្ងៃទី6ចាប់ប្រម៉ូសិនហើយបងសម្ដែងលឿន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 រួចរាន់ទាំងអស់គ្នាណាចានេះអូខេចាអញ្ចឹងដូចធីញ៉ាំរាជិនីកំមបងឆុងជាមួយទឹកអ៊ុនអ៊ុនធម្មតាក្តៅជ្រុលនេះក្តៅជ្រុលក្តៅជ្រុលឆុងជាមួយទឹកអ៊ុនអ៊ុនធម្មតាបងប្អូនណាបញ្ជាក់ជូនហាមឆុងជាមួយទឹកក្តៅខ្លាំងបញ្ជាក់ឲ្យបញ្ជាក់ទៀតហាមឆុងជាមួយទឹកក្តៅខ្លាំងដាក់នឹងលាយទៅចា
អីទូសាប់ហែងអីក៏ក្ហមហែងក្ហមដូចឈាមអញ្ចឹងបញ្ជាក់ជួមកណានេះរាជនីកមុំហាមឆុងជាមួយទឹកកាន់ទីឆុងតើខ្ញុំឆុងរាជនីកមុំណាបញ្ជាក់រាជនីកមុំបងប្អូនហាមឆុងជាមួយទឹកកកហាមឆុងជាមួយទឹកក្តៅខ្លាំងបញ្ជាក់មកណាបញ្ជាក់ឲ្យបញ្ជាក់ទៀតហាមឆុងជាមួយទឹកកកហាមឆុងជាមួយទឹកក្តៅខ្លាំងបងឆុងទឹកអ៊ុនអ៊ុនតិចតិចបងណាឆុងជាមួយទឹកអ៊ុនអ៊ុនតិចតិចរសជាតិជូរអែមបងសម្លាញ់ណារសជាតិជូរអែមនេះអ្នកលក់ញ៉ាំរងថ្ងៃបងណាជារៀងរាល់យប់មុនពេលចូលគេងចាចឹងនៅពេលដែលបងប្អូនញ៉ាំហើយឃើញលទ្ធផលហើយហើយញ៉ាំមុខឡាយទៅញ៉ាំណាមុខហើយអ្នកលក់ញ៉ាំម៉ែញ៉ាំតិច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 សឹមសឹមញ៉ាំតិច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 សឹមសឹមខ្ញុំស្គាល់ហើយគេសួរឲ្យពីណាគេហើយពីណាគេបងប្អូនញ៉ាំញ៉ាំរាល់ថ្ងៃរសជាតិជូរអែមបងប្អូនណាជូរអែមចាប់មកសម្លាញ់ចាស់រសជាតិជូរអែមចាប់អញ្ចឹងមកសម្លាញ់ណាចាស់អញ្ចឹងអរេញ៉ាំតិចតិចទៀតមកញ៉ាំឡោទៀតបានហើយហើយញ៉ាំច្រើនទៀតញ៉ាំម្ដងទៀតឲ្យបងប្អូនមើលចាស់អត់ហ៊ានញ៉ាំអស់ហើយញ៉ាំម្ដងទៀតម្ដងទៀតបងប្អូនមើលថាអូរាជនីកមុំអ្នកលក់ញ៉ាំអញ្ចឹងណារាជនីកមុំអ្នកលក់ញ៉ាំរាល់ថ្ងៃអញ្ចឹងបងប្អូនមិនភ័យមិនព្រួយចង់កមុំម្ដងទៀត35ដុល្លារបានពីមុខណា35ដុល្លារបានពីមុខបងសម្លាញ់នេះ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 បងសម្លាញ់ណានេះ35ដុល្លារបងបានពីមុខណាបងបានរាជនីកមុំមកប្រអប់បងបានប្រេងប្រឡៃអស់ស្បែកស្អាតមួយដបណា65ដុល្លារបងបានរាជនីកមុំពីប្រអប់ចាបងបានប្រេងប្រឡៃពីដបណាបងបានប្រេងប្រឡៃពីដបចាអរាជនីកមុំឈុតធំតម្លៃ130បងណានេះឈុតធំតម្លៃ130ដុល្លារណានេះ1 2 3 4ឈុតធំតម្លៃ130ដុល្លារគឺមានរាជនីកមុំ4ប្រអប់ចាខ្ញុំឲ្យភេងប្រឡៃបង4ដបទៀតអូហូភេងប្រឡៃនេះអប់ស្បាយស្អាតណាបងសម្លាញ់ណាប្រេងប្រឡៃខ្ញុំឲ្យបង4ដបទៀតបងសម្លាញ់ណាចាំការបងសម្លាញ់ប្រម៉ូសិនសល់5ថ្ងៃទៀតបងណាចាប្រម៉ូសិននៅសល់តែ5ថ្ងៃទៀតទេបងសម្លាញ់ណា5ថ្ងៃទៀតចាប់ប្រម៉ូសិនរាជនីកមុំឈុតតូច35ឈុតកណ្ដាល65ឈុតធំ130ណា130បងហូបបាន2ខែទៅ4ខែណា130នេះបងហូបបាន2ខែទៅ4ខែគឺបងហូបបានយូរបងសម្លាញ់ហូបបានយូរខ្លាំងបងមិនបាច់ភ័យមិនព្រួយមិនបារម្ភទេបងណាថាថ្លៃអត់ថ្លៃទេបងណាតម្លៃមិនថ្លៃទេខ្ញុំធានាគុណភាពធានាតម្លៃជូនបងប្អូនណាញ៉ាំហើយកុំម្ដងទៀតណាបងអស់តែ35ដុល្លារបងបានឃើញលទ្ធផលកុំម្ដងទៀតហើយណា35ដុល្លារបងបានដល់2មុខ65ដុល្លារបងបានដល់4មុខ130ដុល្លារបងបានដល់8មុខណាតម្លៃនេះមិនថ្លៃទេបងប្អូនទទួលយកបានគ្រប់គ្នាខ្ញុំធានាជូនណាតម្លៃនេះមិនថ្លៃទេនៅពេលដែលបងទទួលបានលទ្ធផលកុំម្ដងទៀតហើយ35ដុល្លារបងញ៉ាំបានដល់មួយខែណាបងទិញប្រអប់នេះទៅដំបូងណាមកប្រអប់នេះបងញ៉ាំដំបូងណាបងឃើញលទ្ធផលកុំម្ដងទៀតអញ្ចឹងបងថយញ៉ាំមួយថ្ងៃកន្លះកញ្ចប់អញ្ចឹងមកប្រអប់បងហូបបានដល់ទៅមួយខែណាក្នុងការបងញ៉ាំឲ្យឃើញលទ្ធផលកុំដំបូងបងញ៉ាំមួយថ្ងៃកន្លះមួយកញ្ចប់បងបានកន្លះខែណាបងទិញបន្ទាប់បងទិញប្រអប់ទី2បងញ៉ាំបានដល់ទៅមួយខែណា
បងញ៉ាំបានដល់ទៅមួយខែតម្លៃតែ35ដុល្លារបងអត់ថ្លៃទេបងណាចំណាយតែ35ដុល្លារបងបានក្រុមម្ដងទៀតណាបងបានស្បាយស្អាតភ្លឺមកខាងក្នុងបាត់ stress ណាកាត់បន្ថយជួមឈាមហើយរាងរដូវចុកពោះពេលមកដឹងនោះប្រកែកណាបាត់ឈឹងតែហ្មងការពៀមហារីមកស្បូនចាឲ្យស្បូនបងដំណើរការបានល្អចាជួមបាត់ធ្លាក់សរមកធំក្លិនរាំរៃធ្លាក់សរមកធំក្លិនរាំរៃរាជនីក្រុមប្រកែកណាបងសម្លាញ់ណារាជនីក្រុមពូកែកណាបងសម្លាញ់ឃូស៊ីនារីឃូស៊ីនារីប្រកែកខ្លាំងចារសជាតិជូអែមជូអែមចាត់ជូអែមតែខ្ញុំឯងដែលឡាយមើលឃើញខមមិនបងប្អូនអ្នកឡាយមកកណោមើលឃើញខមមិនទេដល់ពេលអញ្ចឹងឡាយមានអារម្មណ៍អីនេះមានអារម្មណ៍ថានិយាយម្នាក់ឯងសត់ហ្មងសាំងកាហេមើលមានឃើញខមមិនទេអត់ឃើញសោះហ្មងគេអង្គគ្រប់គ្នាទាំងអស់ហ្នឹងមែនទេចាអ្នកឡាយមកកណោដែលឡាយមើលមិនឃើញខមមិនទេសាំងកាហេណាចាតាចង់កុំមកដល់ទីរាជនីកុំជួយបានបង35ដុល្លារបានពីមុខខ្ញុំតអត់ដល់កខ្ញុំញ៉ាំរាជនីកុំពីកចប់ឡើយហើយអត់អីញ៉ាំលបឡាយញ៉ាំរាជនីកុំឡាយញ៉ាំរាជនីកុំអញ្ចឹងដល់ពេលមុនហ្នឹងខ្ញុំញ៉ាំរាជនីកុំហើយហីញ៉ាំអស់មកកចប់ហើយចាតែខ្ញុំដល់កខ្ញុំញ៉ាំមួយថ្ងៃពីកចប់ឡើយហើយចង់ញ៉ាំមួយថ្ងៃពីកញ្ចប់ចាតោះអញ្ចឹងចង់កុំមកដល់ទីនេះរាជនីកុំណាមួយថ្ងៃមួយថ្ងៃមួយកញ្ចប់មួយថ្ងៃមួយកញ្ចប់មួយថ្ងៃមួយកញ្ចប់ជួយឲ្យក្រមុំម្ដងទៀតជួយឲ្យបងប្អូនក្រមុំម្ដងទៀតចាអូហូយតឹងណែនដោយក្រមុំយើងបងណាចាបងសម្រាកូនហើយកូន1កូន2កូន3ណាកូន1កូន2កូន3បងមិនភ័យបងមិនព្រួយទេរាជនីក្រមុំបកែណាជួយបងបានមកតំហឹងណាជួយបងបានមកតំហឹងបងសម្ដែងចាបងទុកចិត្តលើរាជនីក្រមុំណាបងញ៉ាំមកខ្ញុំធានាជួយបងនេះអស់មកប្រអប់ឬពីរប្រអប់នេះនេះយ៉ាងច្រើនពីរប្រអប់នេះបងណានេះពីរប្រអប់នេះបងឃើញកំមុំម្ដងទៀតទេបងណាពីរប្រអប់នេះបងឃើញទេបងកំមុំម្ដងទៀតហ្មងមកតំហឹងណាមកតំហឹងបងកំមុំម្ដងទៀតខ្ញុំធានាជូនពីរប្រអប់នេះបងទទួលបានកំមុំម្ដងទៀតបងសម្លាញ់ចិត្តអូនចាចង់កំមុំម្ដងទៀតបងមិនបាច់ភ័យមិនព្រួយបងបងហូបតរាជនីកំមុំមួយថ្ងៃមកកញ្ចប់កលាកញ្ចប់មកកញ្ចប់កលាកញ្ចប់ទៅបងណាចាកំមុំម្ដងទៀតពេញបឹកហ្មងកុំមកម្ដងទៀតពេញបបបងសម្លាញ់ណានេះពីប្រអប់នេះណាចាមកប្រអប់ទៅ35នឹងថែមព្រៃប្រឡេម្ដងណាមកប្រអប់ទៅ35នឹងបងសម្លាញ់ហើយថែមព្រៃប្រឡេម្ដងទៀតធ្លាក់សរមោះធំក្លិនប្រកែណាម៉ារ៉ាធ្លាក់សរមោះធំក្លិនប្រកែណាណាញ៉ាំទៅបាត់ធ្លាក់សរមោះធំក្លិនហើយញ៉ាំទៅឲ្យរដូវមកទៀងទាត់ចាបងប្អូនរាំងរដូវបងប្អូនញ៉ាំតែមួយថ្ងៃមួយញ៉ាំមួយថ្ងៃពីរថ្ងៃមួយអាទិត្យអីហ្នឹងគឺមករដូវវិញហ្នឹងណាបងញ៉ាំហើយបងដូចកមុំម្ដងទៀតញ៉ាំបានតែអ្នកនៅលីវញ៉ាំបានតែអ្នកមានប្តីញ៉ាំបានទាំងចាស់ចាស់ដែលអស់រដូវចាស់ចាស់អស់រដូវម៉ាក់ណាហៅម៉ាក់ទីមកខ្ញុំហៅម៉ាក់ខ្ញុំអូចាំនេះចាំនេះទៀតចាំឲ្យម៉ាក់មកហូបចាំនេះឲ្យយូរឡើងខាងនេះពេញសិនចាំពីទៀតខ្ញុំហៅម៉ាក់ខ្ញុំឲ្យមកហូបរាជនីកមុំបងប្អូនមើលណាខ្ញុំឲ្យម៉ាក់ខ្ញុំហូបរាជនីកមុំឲ្យបងប្អូនមើលណាឲ្យខ្ញុំដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងចាស់ចាស់ដល់អស់រដូវអូយពិសារាជនីកុំមល្អណាស់បាត់ឈឺឆ្អឹងឈឺឆ្អាយស្ពតឆ្អឹងណាឈឺឆ្អឹងឈឺឆ្អាយស្ពតឆ្អឹងឈឺចង្កេះឈឺចង្កងអូប្រកែលេខ1ប្រកែខ្លាំងណាអញ្ចឹងបងប្អូនដែលស្រឡាញ់ប៉ាស្រឡាញ់ម៉ាក់ច្រឡំប៉ាស្រឡាញ់ម៉ាក់តែគាត់អស់រដូវណាម៉ាក់អ៊ំម៉ាក់អ៊ំដែលអស់រដូវណាចាដែលអស់រដូវចាគាត់តែតែឈឺឆ្អឹងស្ពតឆ្អឹងឈឺចង្កងឈឺចង្កេះឲ្យគាត់ពិសារាជនីកុំមើបាត់ឈឺហើយម៉ាក់ទឹកនេះបាត់ឈឺហើយណាម៉ាក់ទឹកនឹងបាត់ឈឺមករាជនីកំងបកែចាឲ្យម៉ាក់ខ្សានេះពួកឯងម៉ាក់អត់បានតែនេះ
រសជាតិថ្មីគាត់ហូបធ្លាប់ហូបអក្រក់មកចាអញ្ចឹង35ដុល្លារបានពីមុខណារាជនីកំង35ដុល្លារបានពីមុខបងប្អូនទិញទុកឲ្យហើយប្រម៉ូសិនសល់5ថ្ងៃទៀតចាប់ប្រម៉ូសិនណាថ្ងៃទី6ចាប់ប្រម៉ូសិនរាជនីកំងណានេះ35ដុល្លារបានពីមុខ65ដុល្លារបាន4មុខបងណា65ដុល្លារបាន4មុខ130ដុល្លារបាន8មុខនេះបានរាជនីកំង4ណា130ដុល្លារខ្ញុំឲ្យបងប្អូនណារាជនីកំង4ប្រអប់ពេញបល័យ4ដកនេះពេញបល័យញ៉ាំឲ្យ4ដកបងសំឡាញ់ណានេះនេះពេញបល័យញ៉ាំឲ្យបង4ដកបងសំឡាញ់ប្រេបល័យបងយកទៅលាបបងតនីតស្បែកបងស្អាតណាតនីតស្បែកបងស្អាតភ្លឺម៉ត់រលោងណាបើបងយកទៅរឹតពោះរឹតឲ្យដល់ស្រក់ក្បាលពោះទៀតណាបងរឹតឲ្យដល់បងស្រក់ក្បាលពោះទៀតបងសំឡាញ់ណារឹតឲ្យដល់ស្រក់ក្បាលពោះបងសំឡាញ់រឹតកលែងសង្វាបាត់សង្វាណាបងយកទៅអប់ស្បែកមកទួខ្លួនស្បែកបងស្អាតភឺម៉ត់រលោងល្អណាស់ណាអញ្ចឹងរាជនីកំងឈុតធំ130ដុល្លារ130ដុល្លារបងហូបបាន2ខែទៅ4ខែណា130ដុល្លារបងហូបបាន2ខែទៅ4ខែហូបបានយូរបងសំឡាញ់ណាហូបបានយូរបងសំឡាញ់ហៅម៉ាក់ទិញមើលចាអញ្ចឹងបងកំភ្លេងណាបងរត់បងសំឡាញ់ប្រម៉ូសិនណាបងសំឡាញ់ប្រម៉ូសិន35បាន2មុខឬក៏បងស្រឡាញ់ប្រម៉ូសិន65បាន4មុខឬក៏បងស្រឡាញ់ប្រម៉ូសិន130បាន8មុខបងស្រឡាញ់ប្រម៉ូសិនមួយណាក៏បានដែរបងណាបងយកប្រម៉ូសិនមួយណាក៏បានគឺសុទ្ធតែចំណេញពីគ្នាហើយដូចខ្ញុំនិយាយអញ្ចឹងបងណាបងនឹងឃើញលទ្ធផលកម្មុំម្ដងទៀតក្នុងប្រអប់ទី1ឬទី2នេះបងនឹងឃើញលទ្ធផលកម្មុំម្ដងទៀតក្នុងប្រអប់ទី1និងប្រអប់ទី1ឬអាចនឹងប្រអប់ទី2បងណាអាចនឹងប្រអប់ទី1ឬអាចនឹងប្រអប់ទី2បងស្រឡាញ់ចាអញ្ចឹងបងហៅបងណាបងតេងចុះបងស្រឡាញ់តម្លៃអត់ថ្លៃទេបងបងឆ្លងតលេហើយកូន1កូន2កូន3ណាកូន1កូន2កូន3ដូចកំមុំទេចាចាំបងមិនអស់សង្ឃឹមទេបងមិនភ័យបងមិនព្រួយបងមិនបារម្ភទេរាជនីកំមុំជួយបងបានចាចំណាចំណាក់ទឹកក្តៅអូនផងចាខ្ញុំហៅម៉ាក់ខ្ញុំឲ្យហូបរាជនីកំមុំបងប្អូនមើលណាដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងរាជនីកំមុំបោះសម្រាប់ធម្មជាតិចាញ៉ាំបានតែអ្នកនៅលីវញ៉ាំបានតែអ្នកមានប្តីញ៉ាំបានតែអ្នកដែលម៉ាក់អ៊ំដែលអស់រដូវហើយម៉ាក់អ៊ំដែលអស់រដូវហើយចាឲ្យគាត់ពិសារីជនីកំមុំល្អណាស់អត់ចេះស្ពតឆ្អឹងឈឺឆ្អឹងឈឺចង្កេះឈឺជង្គង់អឺឈឺតាមពោះឆ្អឹងខ្នងឧបកាយណាស់ខ្ញុំទទួលបាន feedback ភ្ញៀវហើយណាបង feedback ភ្ញៀវគាត់និយាយថាគាត់ញ៉ាំទៅមួយអាទិត្យគឺបាត់ឈឺពោះឆ្អឹងខ្នងមែនណាគាត់ឈឺតាមឆ្អឹងខ្នងឈឺខ្លាំងដល់រហូតដល់ក្រៅប្រទេសទៀតគាត់ញ៉ាំរាជនីកំមុំតាមអំពើកចោលវាបាត់ឈឺចាអញ្ចឹងខ្ញុំនិយាយអញ្ចឹងណារាជនីកំមុំសម្រាប់ម៉ាក់អ៊ំចាម៉ាក់អ៊ំម៉ាក់យាយចាស់ចាស់រអស់រដូវហើយស្ពតឆ្អឹងឈាមរត់ស្រួលហ្នឹងណាពិសារាជនីកំមុំបងអពិសារាជនីកំមុំពូកែម៉ាក់អ៊ំណាចាអញ្ចឹងចង់កំមុំម្ដងទៀតបងចង់កំមុំម្ដងទៀតបងហូបរាជនីកំមុំមក feedback មកបណ្ដាបណ្ដាបងស្រឡាញ់ណាដូចខ្ញុំនិយាយអញ្ចឹងមិនល្អឲ្យមកលក់អីបាច់ភ័យបងណាមិនល្អអ្នកលក់មិនលក់អីប៉ះពាល់សុខភាពក៏ខ្ញុំអត់លក់ដែរព្រោះអីខ្ញុំញ៉ាំរាល់ថ្ងៃខ្ញុំញ៉ាំរងថ្ងៃប៉ះពាល់សុខភាពខ្ញុំឆ្លងសុខភាពខ្ញុំដែរខ្ញុំឡើងអាយុជីវិតរបស់ខ្ញុំខ្ញុំមិនមានលុយខ្ញុំមានក្រុមហ៊ុនឥឡូវកំពុងបើកក្រុមហ៊ុនមួយទៀតចាកំពុងបើកក្រុមហ៊ុនមួយទៀតផងបន្ទាប់បានដំណើរការផងខ្ញុំខ្ញុំខ្លាចស្លាប់ណាស់ចានិយាយមែនអញ្ចឹងខ្ញុំញ៉ាំរាជនីកំមុំរងថ្ងៃដែលសាររាជនីកំមុំល្អបញ្ជាក់ជូនណាចឹងបងមិនភ័យទេអូកុំចេះតែញ៉ាំផ្ដេសផ្ដាសខ្លាចប៉ះពាល់សុខភាពខ្លាចងាប់បងមិនភ័យទេអារឿងងាប់នេះណាក៏ងាប់យូរថាក៏ងាប់ទេចាប៉ុន្តែរឿងថែសុខភាពបងប្អូនគួរថែខ្ញុំក៏ថែដែរចា
អញ្ចឹងបារីជនីកំមនេះប៉ះពាល់សុខភាពអូខេខ្ញុំមិនញ៉ាំឲ្យខូចសុខភាពខ្ញុំទេចាខ្ញុំមិនញ៉ាំឲ្យឡាប់មុនអាយុទេឡាប់មុនងាប់ទេចាបងណាចាបើខ្ញុំក៏ស្រឡាញ់ជីវិតខ្ញុំដែរចាខ្ញុំមានមនុស្សជាច្រើនខ្ញុំត្រូវចាំណាតំណាងចែកចាយសមាជិកបុគ្គលិកខ្ញុំជាច្រើនខ្ញុំត្រូវចាំត្រូវជួយពួកគាត់ណាចាខ្ញុំមិនឡាប់មុនណាណីទេចាមិនឡាប់មុនអាយុទេអញ្ចឹងរាជនីកំមនេះខ្ញុំនិយាយចឹងបងហូបទៅចាណាចាណាចាំនេះខ្ញុំហៅម៉ាក់ឲ្យមកហូបរាជនីក្រមុំបងប្អូនមើលចាអញ្ចឹងចង់ក្រមុំម្ដងទៀតរាជនីក្រមុំជួយបងបានបងណាចង់ក្រមុំម្ដងទៀតរាជនីក្រមុំជួយបានបងសំឡាញ់ណារាជនីក្រមុំជួយបានបង35ដុល្លារបានពីមុខនេះ35ដុល្លារបានពីមុខរាជនីក្រមុំបងនេះ35ដុល្លារបានពីមុខ65ដុល្លារបាន4មុខនេះបងសំឡាញ់65ដុល្លារបាន4មុខចាំហៅម៉ាក់ផងឆុងទឹកអ៊ុនអ៊ុនផងដាក់ទឹកអ៊ុនអ៊ុនមកកែវផង65ដុល្លារបាន4មុខ130ដុល្លារបាន8មុខបងសម្លាញ់នេះលើកជូនបងប្អូននេះ130ដុល្លារបាន8មុខនេះនេះបងយកនេះហូបបាន2ខែទៅ4ខែថែមប្រេងប្លេបាន4ដបខ្ញុំឲ្យប្រេងប្លេ4ដបបងសម្លាញ់ណាហើយប្រេងប្លេនេះខ្ញុំនិយាយចឹងអប់ស្បែកគឺស្បែកមកស្អាតណាស់ជំនឿជូនណាប្រេងប្លេឯកទេសអប់ស្បែកឲ្យស្អាតមកខាងក្នុងអូភ្លឺរលោងម៉ត់ល្អណាស់បង្កើតខូឡាជែនឡើងវិញណាប្រេងប្លេល្អខ្លាំងមែនតើសម្រាប់ក្បាលពោះបានទៀតណាប្រេងប្លេសម្រាប់ក្លាប្រេងប្លេសម្រាប់ខ្លាំងក្បាលពោះប្រេងប្លេអប់ស្បែកស្អាតណាប្រេងប្លេនេះជួយបងប្អូនបានចាអញ្ចឹង35ដុល្លារបាន2មុខ65ដុល្លារបាន4មុខ133 8មុខបងប្អូនទិញហើយចាប់ថ្ងៃ6ណាថ្ងៃទី6ចាប់ប្រម៉ូសិនថ្ងៃទី6ចាប់ប្រម៉ូសិនរស់រាន់ទាំងអស់គ្នាសំណត់ចិត្តណារួមរាន់ទាំងអស់គ្នាបងសំឡាញ់នេះអានេះគឺឈុត130ក្រុមឆាតតែទឹក130បាន8បងអើយនេះនេះតែនតែន130បាន8មុខនិយាយច្រឡំយកទឹកផឹកផងគ្នាទៅអើយអូក្រៅចង់កុំមកដល់ទីរាជនីកុំជួយបានសំណាប់ចិត្តចាបងប្អូនចូលក្នុងប្រអប់សារតម្លាភាពទូរស័ព្ទបងបងចូលក្នុងប្រអប់សារតម្លាភាពទូរស័ព្ទបងបានប្រម៉ូសិនពិសេសហ្នឹងបងណាចាចាយកយកជាមកកោទេអាមកយកវាមកនេះចាខ្ញុំឆុងនេះអានេះរាជនីកុំខ្ញុំឆុងម៉ាក់ខ្ញុំញ៉ាំណាចាំតិចបងខ្ញុំឆុងរាជនីកំមឲ្យម៉ាក់ខ្ញុំញ៉ាំតែខ្ញុំនិយាយអញ្ចឹងចាស់ចាស់ដែលគាត់ពិសារាជនីកំមគឺគាត់ចេះឈឺឆ្អឹងឯងបងអត់ចេះឈឺឆ្អឹងស្ពតឆ្អឹងស្ពតអីបងសម្លាញ់ណាចាអញ្ចឹងបងប្អូនបើសិនជាមានអ្នកម្ដាយម៉ាក់ចាម៉ាក់អ៊ំចាដែលគាត់ម៉ាក់អ៊ំចាដែលគាត់ស្ពតឆ្អឹងឈឺឆ្អឹងឈឺឆ្អែងណាចាឲ្យគាត់ហូបរាជនីកំមមកបងជួយបានចាវាជួយល្អមែនតើចំពោះសុខភាពស្បូនចាស្បូនស្រុតឈឺស្បូនអលីឈឺស្បូនចាការពៀមហារិកមកស្បូនអីគេតាក់សររមាស់ធំខ្លាំងរំរាយរាំងរដូវចាឈឺឆ្អឹងឈឺឆ្អែងឈឺជង្គង់ឈឺចង្កេះឈឺតាមពោះឆ្អឹងឲ្យតែឈឺឆ្អឹងផ្នែកសន្លាក់ណាផ្នែកឆ្អឹងឲ្យតែផ្នែកឆ្អឹងរាជនីក្រមុំពូកែណាណាឈឺតាមផ្នែកឆ្អឹងនៃដងខ្លួនហ្នឹងរាជនីក្រមុំពូកែហើយជាពិសេសអ្នកដែលអស់រដូវហើយហូបរាជនីកំមុំរងថ្ងៃសុខភាពឆ្អឹងគាត់ល្អហើយបើសិនជាបងប្អូនដូចខ្ញុំខ្ញុំញ៉ាំរាជនីកំមុំរងថ្ងៃចាគឺការពារស្ពតឆ្អឹងបានទៀតណាអញ្ចឹងញ៉ាំហើយកំមុំម្ដងទៀត
ញ៉ាំហើយកុំម្ដងទៀតញ៉ាំហើយជួយឆ្អឹងអូល្អណាស់បងរោណាបានចារោណាបានរាជនីកុំរបស់សម្រាប់ធម្មជាតិជួយបានបងសម្លាញ់ណា45ដុល្លារបានពីមុខលឿនលឿនបងចូលមកញ៉ាំហើយរសជាតិថ្មីគាត់ញ៉ាំអាសរីចាស់ដាក់សរីថ្មីគាត់ម្ដងម្ដងម៉ាក់ខ្ញុំគាត់ហូបអាសរីចាស់នេះដាក់សរីថ្មីគាត់តើអីជឿតិចនេះស្ទើតើអូនអូនទីបងប្អូនណាដាក់បែរលីម្សៅហ្នឹងអើបងយូសុសតែងតែក្រុមហ៊ុនមានប្រម៉ូសិននេះគ្នាបងសម្លាញ់ហាហាឈៀនតិចរសជាតិជូអែមចត់ជូអែមចត់ជូអែមចត់បងសម្លាញ់ណាចានេះរសជាតិជូអែមចត់ជូអែមចត់បងសម្លាញ់ណាចាអញ្ចឹងបងប្អូនហូបទៅមិនភ័យប៉ះពាល់សុខភាពទេចង់កុំម្ដងទៀតបងសម្លាញ់ណាបងចង់កុំម្ដងទៀតចាបងចង់ឲ្យរដូវមកទៀងទាត់បងចង់បំបត្តិបញ្ហាធ្លាក់សររមាត់ធំក្លិនរ៉ាំរ៉ៃបងចង់ការពារមហារីកមកស្បូនបងចង់ស្បែកបងស្អាតមកពីខាងក្នុងបងចង់កាត់បន្ថយជ្រំឈាមចាបងចង់បំបត្តិបញ្ហា stress ចារាជនីកុំជួយបានជួយតឹងណែនមកណាជួយតឹងណែនតែមកចាតឹងណែនដូរកុំម្ដងទៀតពូកែខ្លាំងមកសម្លាញ់បងហូបបងសម្លាញ់មិនបាច់ភ័យមិនបារម្ភមិនព្រួយថាប៉ះពាល់សុខភាពទេអ្នកលក់ញ៉ាំហងាយមកអ្នកលក់ញ៉ាំបងប្អូនមើលរាល់ថ្ងៃណាអញ្ចឹងបងប្អូនគួរយល់ហើយចាថាប្រផាននេះល្អខ្លាំងប៉ុណ្ណាណាអ្នកលក់ក៏គេញ៉ាំដែរចាអញ្ចឹងបងឆ្លងទៅលេហើយកូន1កូន2កូន3មិនកុំម្ដងទៀតបងមិនប្រំបងមិនភ័យបងមិនព្រួយបងរាជនីកុំរបស់សម្រាប់ធម្មជាតិជួយបានហើយពីណាគេទៅយើងញ៉ាំតែមិនបាក់មែនមានណាយុទ្ធកម្មណាអញ្ចឹងបងចង់កុំម្ដងទៀតរាជនីកុំរបស់សម្រាប់ធម្មជាតិជួយបានណាបងហោបបងសម្លាញ់ណាបងហោបឲ្យចង់ជាប្តីបានទៀតឈុតហៅប្តីផ្ទះវិញអាឈុតនឹងហៅប្តីផ្ទះមែនបង feedback ទៅណានេះ feedback ដល់ខ្ញុំផុសបងណាខ្ញុំផុស feedback គាត់និយាយកូនហៅអត់ដែរនឹកស្មានទេប្តីគាត់បាយចិត្តចាដល់ពេលគាត់ញ៉ាំរាជនីកុំទៅចាប្តីគាត់ឲ្យទិញហែមទៀតណាគាត់មានទំនុកចិត្តណាគាត់មានចង់ថាគាត់មានសុភមង្គលក្នុងគ្រួសារគាត់វិញណាប្រៃគាត់វល់រកវល់មករកគាត់វិញចាអញ្ចឹងរាជនីកំមុំជួយសុភមង្គលក្នុងគ្រួសារណារាជនីកំមុំជួយឲ្យមានសុភមង្គលក្នុងគ្រួសារបងជឿជឿបងអត់ក៏អត់ចាបងចង់ថាមកថាទៅតែខ្ញុំនិយាយបងជឿយ៉ាងតិចបងជឿបងតាមដានទៀតបងសម្លាញ់ណាបងជឿយ៉ាងតិចបងមិនជឿបងតាមដានទៀតបងសម្លាញ់ណាបើសិនជាបងគិតថាអូអ្នកលោកជឿតែនិយាយណាជឿតែបោកប្រាស់ណាវានិយាយធ្វើម៉េចវាលោកដាច់ចាអីបងសម្លាញ់បងស្រីបងគិតចាបងគិតមិនគេគិតទេសោះស្រាច់តែបងគិតទេបងសម្លាញ់អើយបងជឿក៏ជឿបងអត់ក៏អត់ចាអញ្ចឹងប្រម៉ូសិនអសារ5ថ្ងៃទៀតបងសម្លាញ់ណា5ថ្ងៃទៀតចាប់ប្រម៉ូសិនរាជនីកុំមកឲ្យបងណា5ថ្ងៃទៀតចាប់ប្រម៉ូសិនរាជនីកុំមកឲ្យបង235ណា35ដុល្លារបាន2មុខ65ដុល្លារបាន4មុខ130ដុល្លារបាន8មុខបងសម្លាញ់ណាបានអីខ្លះខ្ញុំលើបងប្អូនមើលណាចាំហៅបាក់ផងខ្ញុំលើបងប្អូនមើលសិននេះមកប្រអប់ញ៉ាំបានកន្លះខែទៅមួយខែបងសម្លាញ់ណារាជនីកំមមួយប្រអប់ញ៉ាំបានកន្លះខែទៅមួយខែ45ដុល្លារចុះ10ដុល្លារជូនអសរ35 35ដុល្លារថែមប្រេ
25ឡានចុះ25ឡានដល់សល់65 65ឡានញ៉ាំបាន1ខែទៅ2ខែញ៉ាំបាន1ខែទៅ2ខែថែប្រេងប្រឡាយអប់ស្បែកស្អាតជូន20ណាប្រេងប្រឡាយអប់ស្បែកស្អាតជូនបង20 130ឡានតម្លៃពេញ180នេះបងនេះ4មុខនេះ4ប្រអប់នេះបងណា4ប្រអប់នេះតម្លៃពេញ180 180ឡានចុះ50ឡានជូនចុះ50ឡានជូនដល់សល់130 130ឡានថែប្រេងប្រឡាយជូនបង40ហើយសុំមកយូមកអីពីណាមើលសិនទៅនេះ130ឡានខ្ញុំថែប្រេងប្រឡាយអប់ស្បែកឲ្យស្អាតជូនបង40ទៀតណាប្រេងប្រឡាយនេះខ្ញុំទៅនេជូនថាបងយកទៅអប់ស្បែករហយប់បងណាអប់ផាច់ទល់ភ្លឺហាមលៀងចែងណាអប់ស្បែកទល់ភ្លឺស្បែកបងស្អាតបងណាស្បែកបងភ្លឺរលោងស្អាតម៉ត់ខៃតែម្ដងបងណា40ថែមជូនបង40មកដល់បងប្អូនចង់ទិញតម្លៃ30ណាបញ្ចុះ5ដុល្លារ25ថែអូលីម្ដុំអញ្ចឹងបងប្អូនមួយចំនួនបានដឹងថាប្រេងប្រឡាយអប់ស្បែកស្អាតណាស់រឹតក្បាលពោះស្រក់ក្បាលពោះបងណារឹតក្បាលពោះស្រក់ក្បាលពោះទេបងសំឡាញ់ណារឹតក្បាលពោះស្រក់ក្បាលពោះទេបងសំឡាញ់ចាអញ្ចឹងប្រេងប្រឡាយល្អខ្លាំងណាបងរឹតទៅបងសំឡាញ់ណាបងរឹតស្បែកបងស្អាតម៉ត់រលោងល្អណាស់បងណាបងរឹតស្បែកបងភ្លឺម៉ត់រលោងល្អណាស់បងសំឡាញ់ណារឹតភ្លឺម៉ត់រលោងល្អណាស់បងហើយបងប្រេងប្រឡាយប្រការលេខ1ណាបងកំភ្លេចលាបលេទៅអស់ផងបងបងលាបលេទាំងអស់ស្បែកបងស្អាតមកពីខាងក្នុងភ្លឺរលោងម៉ត់ត្មងណាបងណាអស់ពីរដងស្បែកបងសហើយបញ្ជាក់ជូនបងណាលេទាំងអស់បងលេទាំងអស់បងលាបរងងាយខាត់ស្បែករាជនីស្បែកសផងលាបលេទាំងអស់អស់ពីរដងសបងសម្លាញ់ណាអស់ពីរដងសបងសម្លាញ់បញ្ជាក់ជូនណាហើយលេទាំងអស់ហ្នឹងនេះសាក់សៃនៅរួមបងសាក់សៃនៅរួមមកកណោបងលាបលេទាំងអស់ផៃសណាលាបលេទាំងអស់ផៃសបងសម្លាញ់ណាលាបលេទាំងអស់ផៃសលេទាំងអស់សល្អណាស់បងសម្លាញ់ព្រេងប្រឡាយអស់ស្បែកស្អាតហើយតោះអ្នកម្ដាយខ្ញុំមកហើយម៉ាក់មកខាងក្រោយនេះម៉ាក់ខ្ញុំអាយអ្នកម្ដាយខ្ញុំហូបរាជនីក្មុំបងប្អូនមើលហើយដូចខ្ញុំនិយាយជូនអញ្ចឹងរាជនីក្មុំចាស់ចាស់ដល់អស់រដូវហើយគាត់ពិសារាជនីក្មុំណាគឺគាត់បាត់បញ្ហាឈឺឆ្កងស្ពតឆ្អឹងណានេះរសជាតិថ្មីម៉ាក់ម៉ែអត់ដល់ម៉ែហូបរសជាតិចាស់ឲ្យអង្គុយសិនម៉ាក់អ្នកម្ដាយអង្គុយចុះក្រុមអ្នកម្ដាយអ្នកម្ដាយពងចែងម្លេះអ្នកម្ដាយរាល់ដងអ្នកម្ដាយទៅទាំងអស់ហ្មងចែងម្លេះអីទៅទាំងអស់រាល់ម្ដងអេរាល់ម្ដងរាល់ដងអ្នកម្ដាយខ្ញុំគាត់ពិសារាជនីក្មុំអារុជិតចាស់ចាលេដាក់អារុជិតថ្មីគាត់នេះជាថ្មីចាំតិចបើយកវីតាមីនគ្រប់ឯហ្នឹងដូចអាចជួយគ្រប់បងតើចឹងកូនកោដៃយកមកនោះហ่ะតោះមកបងតើហើយលឿនណាស់នេះអ្នកម្ដាយគាត់ពិសារាជនីក្មុំកុំបញ្ជាក់ជូនបងប្អូនណាអីចាស់ហើយមកចង់ក្មុំម្ដងទៀតអត់ទេសម្រាប់ចាស់ចាស់ពិសារាជនីក្មុំគឺជួយបំបាត់បញ្ហាស្ពតឆ្អឹងឈឺចង្កងឈឺចង្កេះឈឺស្បូនចាស់អារម្មណ៍ស្រស់ស្រាយឲ្យឈាមរត់បានស្រួលជាពិសេសគឺឈឺចង្កេះឈឺចង្កងឈឺតាមពោះឆ្អឹងឲ្យផ្នែកឆ្អឹងគឺរាជនីក្មុំពូកែខ្លាំងបងណាពូកែខ្លាំងអញ្ចឹងគឺរាជនីក្មុំពិសេសត្រង់ថាញ៉ាំបានតែអ្នកនឹងលាវអ្នកមានប្តីហើយចាស់ចាស់ដល់អស់រដូវហើយចាស់ចាស់អស់រដូវហើយពិសារាជនីក្មុំហ្មងថ្ងៃគឺល្អខ្លាំងបងណាល្អខ្លាំងមែនតើអរគុណនេះអស់ហើយចាស់អស់ហើយចាស់ហេបងអូនចាស់
ចា៎ខ្ញុំនិយាយចឹងរាជនីកំងគឺល្អខ្លាំងរាជនីកំងបោះសម្បោះធម្មជាតិគឺល្អខ្លាំងចឹងបងប្អូនណាចា៎អូទៅបាយបាយការងារ10ហើយជម្រាបលាទៀតខ្លាចបានលៃហិសាជួហុងឡាយចា៎អញ្ចឹងបងប្អូនអ្នកបច្ចេកជួមកណារាជនីកំងល្អខ្លាំងចឹងបើមិនល្អខ្ញុំមិនឲ្យអ្នកប្រាខ្ញុំមកហូបទេបច្ចេកជួណាបើមិនល្អខ្ញុំមិនឲ្យអ្នកប្រាខ្ញុំហូបទេអូខ្ញុំឆ្លៃម្ដាយខ្ញុំណាចា៎ខ្ញុំថែរក្សាសុខភាពម្ដាយខ្ញុំណាខ្ញុំរស់ស៊ីរាល់ថ្ងៃប្រឹងតាំងពីវេទនាប្រឹងតាំងពីក្រលហាមណារហូតដល់មានគ្រប់យ៉ាងគឺប្រឹងតែដើម្បីម្ដាយពុកខ្ញុំឯងអញ្ចឹងខ្ញុំស្រឡាញ់សុខភាពម្ដាយពុកខ្ញុំណាណាអញ្ចឹងខ្ញុំស្រឡាញ់សុខភាពម្ដាយខ្ញុំគឺខ្ញុំឲ្យម្ដាយខ្ញុំពិសារនេះជានេះកុំណាសម្រាប់ខ្ញុំណាសម្រាប់ខ្ញុំខ្ញុំស្រឡាញ់សុខភាពម្ដាយខ្ញុំខ្ញុំឲ្យម្ដាយខ្ញុំពិសារនេះជានេះកុំដើម្បីអីបាត់ឈឺឆ្អឹងឈឺឆ្អែងស្ពតឆ្អឹងណាបាត់ឈឺជង្គង់ឈឺចង្កេះណាឲ្យឈាមគាត់រត់បានស្រួលណាឲ្យឈាមគាត់រត់បានស្រួលអញ្ចឹងរាជនីកំមសម្រាប់អ្នកលើឈាមក៏ហូបបានដែរអត់អីទេពិសាទៅឈាមរត់បានស្រួលទៀតល្អហ្មងណាវាល្អចំពោះសុខភាពទៀតចាសម្រាប់អ្នកដែលមានស្វាមីអ្នកកំពុងនៅកំពុងមានគ្រួសារកូនមួយកូនពីរកូន3គេញ៉ាំដល់3កំមម្ដងទៀតណាគេញ៉ាំឲ្យបាត់ធ្លាក់សរមកធំក្លែនតាមរៃអញ្ចឹងទៅអ្នកនៅលីវគេញ៉ាំដល់3ឯងគេញ៉ាំឲ្យរដូវមកទៀងទាត់ចាអ្នកនៅលីវដែលរាំងរដូវចុកពោះពេលមករដូវគាត់ហូបរាជនីកំងដល់3អញ្ចឹងចាហើយញ៉ាំទៅដើម្បីការពារមហារីកមកស្បូនឲ្យដើមទ្រូងតឹងណែនបាត់យាធ្លាក់ចាញ៉ាំទៅអារម្មណ៍ស្រស់ស្រាយបាត់បញ្ហា stress ញ៉ាំទៅឲ្យកាត់បន្ថយជាប់ឈាមអញ្ចឹងណាចាអាហ្នឹងគឺអត្ថប្រយោជន៍របស់រាជនីកំងចានេះចាអញ្ចឹងប្រមូលសិនអសតែ5ថ្ងៃទៀតទេថ្ងៃទី6ចាប់ប្រមូលសិនឯងបងណាថ្ងៃទី6ខែ4ហ្នឹងចាប់ប្រមូលសិនឯងអញ្ចឹងនៅសល់5ថ្ងៃទៀតបងប្អូនចង់ចំណេញបងតិចឲ្យ35បាន2មុខណា35ឡានខ្ញុំឲ្យបងប្អូនពាក់បាន2មុខនេះ35ឡានបងឲ្យបងបានដល់2មុខបើ65ឡានបងបានដល់4មុខបងណានេះ65ឡានបងបានដល់4មុខបងសំៃណារាជនីកំង2ប្រេងប្រឡៃ2ចា130បងបានដល់8មុខនេះ130បងបានរាជនីកំង4បងបានប្រេងប្រឡៃ4ណាអាហ្នឹង130ប្រម៉ូសិននេះគឺបងប្អូនចំណេញ130ឡានបងបានចឹងអាចជ្រើសណាហូបបាន2ខែទៅ4ខែហូបបាន2ខែទៅ4ខែគឺបងប្អូនចំណេញអត់ថ្លៃទេតម្លៃនេះអត់ថ្លៃមកសំណាញ់តម្លៃមិនថ្លៃទេណាបងប្អូនអាចទទួលយកបានព្រោះ130បងចំណាយតែ130បងបានដល់8មុខកូនបើដោះអត់ញ៉ាំបានបងសំណាញ់ម៉ាក់អូនជីងហូបបាននេះបងសំឡាញ់តោះតែផ្ដាច់ដោះណាអ្នកឆ្លងតលេហើយថ្មីថ្មីហូបល្អណាស់ឲ្យធ្លាក់ឈាមអស់ណាធ្លាក់ឈាមអស់ប៉ុន្តែបើបងបើដាក់កូនហូបអត់បាននេះបងបងឲ្យរួមទាំងម៉ែរួមទាំងកូនបងណាចាក្មុំទាំងម៉ែក្មុំទាំងកូនយកទឹកតិចអាចារ្យម្ដងមកញ៉ាំកាពិប្រៃពេកគ្មានទឹកតិចបំពេញច្បាប់ម្ដងអត់ដងតែញ៉ាំតកឲ្យថ្ងៃនេះញ៉ាំតកម្ដងណាចាអញ្ចឹងតែខ្ញុំនិយាយចឹងបងអ្នកដែលឆ្លងតលេហើយភ្លាមហូបដូចនេះកំមល្អណាស់ធ្លាក់មកឈាមអស់មកណាតែបើបងបើដល់កូនបានទេបងចារួមទាំងម៉ែរួមទាំងកូនហូបបានទេពេលនេះខ្ញុំនិយាយចឹងមកណាបើបងចង់កំមម្ដងទៀតខ្ញុំតនីជូនរាជនីកំមបងញ៉ាំទៅគឺតឹងណែនមកខ្ញុំហ៊ានតនីជូនមកសម្លាញ់ខ្ញុំនិយាយហើយនិយាយទៀតខ្ញុំអត់កុហកបងប្អូនទេចាបងជឿក៏ជឿបងអត់ក៏អត់មានប៉ុណ្ណាខ្ញុំនិយាយប៉ុណ្ណឹងអតីតជនខ្ញុំញ៉ាំទៅណាបងណាអតីតជនខ្ញុំញ៉ាំទៅគឺតឹងណែនកំងម្ដងទៀតមកណាអតីតជនរបស់ខ្ញុំឲ្យ feedback មកតឹងណែនកំងម្ដងទៀតអតីតជនខ្ញុំឲ្យ feedback មកថាដើមទ្រុងឡើងតឹងណែនណាអតីតជនញ៉ាំទៅណាស់ស្បែកភ្លឺខាងមកពីខាងក្នុងណាចាអូនយ៉ាងសំណត់ចិត្តចាឆាតចូល paper មាស
អតីតជនខ្ញុំញ៉ាំទៅគឺមករដូវវិញបាត់ឈឺពោះឆ្អឹងខ្នងឈឺចង្កេះស្បូនស្រុតនេះគឺបាត់ហើយណាហើយបើយាយកំមុំម្ដងទៀតតាំងណែនេះហ្នឹងគឺពូកាយលីមូខ្ញុំតនីជូនខ្ញុំតនីជូនសំណាប់ចិត្តខ្ញុំតនីជូនពូកាយខ្លាំងញ៉ាំតែ3ថ្ងៃ5ថ្ងៃមួយអាទិត្យ10ថ្ងៃកន្លះខែហ្នឹងគឺឃើញកំមុំម្ដងទៀតហើយចឹងបានខ្ញុំនិយាយថាភិកចារបងប្អូនកំមុំម្ដងទៀតក្នុងប្រអប់ទី1ភិកចារបងប្អូនកំមុំម្ដងទៀតក្នុងប្រអប់ទី1នេះបងសំណាញ់កក់មែនអ្ហាអីតែតិចតិចអន់តិចតិចខាងពេកតោះអញ្ចឹងបងប្អូនបញ្ជាក់ជូនបងប្អូនឲ្យទុកចិត្តខ្ញុំនិយាយបងប្អូនទុកចិត្តខ្ញុំនិយាយបងប្អូនមានទំនុកចិត្តខ្ញុំនិយាយបងប្អូនជឿជាក់បងណាចាបងហូបរាជនីកំមុំរបស់ខ្ញុំខ្ញុំតនីជូនតបងកំមុំកំមុំក្នុងប្រអប់ទី1ឬទី2បងប្អូនអាចនឹងកំមុំក្នុងប្រអប់ទី1ឬទី2តែបើថាស្បូនបងសុខភាពខ្សោយខ្លាំងអូខេបងអាចកំមុំក្នុងប្រអប់ទី4អញ្ចឹងបងទិញអាឈុត130ដឹងតែកំមុំឯងបងណាឈុត130ឡាមាន8មុខឈុត130ដុល្លារមាន8មុខគឺដឹងតែកំងមកបងតនីជូនណាតនីជូនមកសម្លាញ់តនីជូនមកតំហឹងមកចាបងញ៉ាំមួយថ្ងៃមួយកញ្ចប់ណាបងហូបមួយថ្ងៃមួយកញ្ចប់បងសម្លាញ់នេះមួយថ្ងៃមួយកញ្ចប់បងសម្លាញ់អូកំងម្ដងទៀតបងចាអូយសក់វែងវេទនាណាចាមួយថ្ងៃមួយកញ្ចប់មួយថ្ងៃមួយកញ្ចប់បងឃើញលទ្ធផលកំងម្ដងទៀតណានៅពេលដែលបងប្អូនទទួលបានកំមុំម្ដងទៀតហើយចាថ្ងៃម្សិលមិញខ្ញុំទិញអូទិញទិញអរគុណទិញទិញចានៅពេលដែលបងទទួលបានលទ្ធផលកំមុំម្ដងទៀតហើយបញ្ជាក់ជូនបងណាបងហូបកន្លះកញ្ចប់បានហើយបងកុំហូបច្រើនពេកកុំឲ្យឆាប់អស់មកទិញទៀតខាត់លុយបញ្ជាក់ជូនបងណានៅពេលបងទទួលបានលទ្ធផលកំមុំម្ដងទៀតហើយបងហូបមួយថ្ងៃកន្លះកញ្ចប់បានហើយបងបងណាមួយថ្ងៃកន្លះកញ្ចប់បានហើយអញ្ចឹងមួយកញ្ចប់នេះបងហូបបាន2ថ្ងៃមួយកញ្ចប់មកបាន2ថ្ងៃបងចំណាញ់កុំឲ្យឆាប់អស់លុយកុំឲ្យឆាប់អស់ឆាប់មកទិញទៀតខាត់លុយបងប្អូនឃើញទេអញ្ចឹងនៅពេលដែលបងប្អូនទិញទៅហូបដបោឲ្យឃើញលទ្ធផលកំងម្ដងទៀតមកមកប្រអប់នេះបងហូបបានកន្លះខែណានៅពេលដែលបងទទួលបានលទ្ធផលកំងម្ដងទៀតហើយមួយប្រអប់នេះបងហូបបានមួយខែតម្លាក់ថ្លៃយីហ៎35ហូបបានមួយខែបង35ដុល្លារបងហូបបានមួយខែហើយបងថែមបានប្រេងប្រឡេអស់ស្បែកស្អាតមួយទៀតបងបានស្បែកស្អាតពីខាងក្នុងនិងខាងក្រៅណាហើយបងបានកំមុំម្ដងទៀតបងបានសុខភាពល្អបងចំណាយតែ35ដុល្លារហ្នឹង35ដុល្លារបងហូបបានមួយខែអត់ថ្លៃបងអត់ថ្លៃបងសម្លាញ់ធានាគុណភាពធានាតម្លៃជូនអត់ហ៊ានលក់ថ្លៃទេសម័យកូនណាសំចៃបញ្ចុះតម្លៃជូនភ្ញៀវណាខ្ញុំនៅតែបន្តបញ្ចុះតម្លៃបងតម្លៃពេញមកប្រអប់45បងណាតម្លៃពេញមកប្រអប់45បងសំឡាញ់តែដោយសារកូវីដវាយលុកអញ្ចឹងបងប្អូនមួយចំនួនចាគឺក៏អត់សូវសម្បូរទេអត់សូវសម្បូរថាវិការទេអញ្ចឹងអត់លក់ឡើងថ្លៃទេបញ្ចុះតម្លៃជូនបងប្អូនណាមកប្រអប់ចុះ10ដុល្លារជូនតម្លៃពេញ4545ចុះ10ដុល្លារជូនសល់35 35បាន2មុខណា35ដុល្លារបាន2មុខបងសំឡាញ់35ដុល្លារបាន2មុខ65ដុល្លារបាន4មុខបង
65ឡាបាន4មុខ130ឡាបាន8មុខបងនេះស្នាក់ចិត្ត1 2 3 4ថែមប្រេងបល័យជូតមួយដបទៀតប្រេងបល័យអស់ស្បែកស្អាតប្រេងបល័យអស់ស្បែកស្អាតណាសមុំខ្លាញ់ក្បាលពោះរឹតក្បាលពោះស្រកក្បាលពោះណាប្រេងបល័យរឹតក្បាលពោះស្រកក្បាលពោះអស់ស្បែកស្បែកស្អាតស្បែកសស្បែកម៉ត់រលោងចាលាបសង្វាបាត់សង្វាលាបកន្លែងណាការពារសង្វាកន្លែងហ្នឹងណាមួយដប30ខ្ញុំថែមជួបមក4ដបមួយដប30ខ្ញុំថែមជួបមក4ដបអញ្ចឹងរេជនីក្មុំអាចឈុតធំ130ឈុតធំ130បងបាន18មុខណា1 2 3 4ពេញបល័យ4 8មុខណាបងហូបបាន2ខែទៅ4ខែបងអាចហូបបាន2ខែទៅ4ខែអត់ថ្លៃបងតម្លៃធូរថ្លៃសមរម្យទទួលយកបានណា4ខែចំណាយតែ130ទេបង4ខែបងចំណាយតែ130ដុល្លារបងសំឡាញ់បងចំណាញ់អារឿងកំបុំខ្ញុំធានាជូនអារឿងកំបុំម្ដងទៀតខ្ញុំធានាជូនបងមិនភ័យទេឲ្យតែបងហូបទៀងទាត់មុនពេលចូលគេម៉ោង6ម៉ោង7ម៉ោង8បងហូបទៅណាម៉ោង7យប់8យប់9យប់បងហូបទៅណាបងហូបប្រហែលថ្ងៃបច្ចៈជួមកណាពេលយប់ម៉ោង7ម៉ោង8ម៉ោង9យប់ឯណាណាមុនពេលចូលគេមុនពេលចូលគេមួយកញ្ចប់ជារៀងរាល់ថ្ងៃមួយកញ្ចប់ជារៀងរាល់ថ្ងៃបងហូប10ថ្ងៃកន្លះខែណា10ថ្ងៃទៅ15ថ្ងៃគឺបងទទួលបានលទ្ធផលក្រមុំម្ដងទៀតណានៅពេលដែលបងទទួលបានលទ្ធផលក្រមុំម្ដងទៀតចាបងហូបមួយថ្ងៃកន្លះចប់បានហើយណាបងហូបមួយថ្ងៃកន្លះចប់បានហើយអញ្ចឹងមកកញ្ចប់បងហូបបាន2ថ្ងៃអញ្ចឹងមកប្រអប់នេះបងអាចហូបបានមួយខែណាមកប្រអប់នេះបងអាចហូបបានមួយខែបងចំណាញ់បងណាមកប្រអប់បានមួយខែចាបងប្អូនចំណេញចាអត់ថ្លៃទេអញ្ចឹងបងប្អូនរត់ដូចខ្ញុំបញ្ជាក់ជូនបងណាប្រម៉ូសិននៅសល់តែ5ថ្ងៃទៀតទេ5ថ្ងៃទៀតទេចាប់ប្រម៉ូសិនរាជនីក្មុំថ្ងៃទី6ថ្ងៃទី6ខែ4បញ្ជាក់ជូនបងណាថ្ងៃទី6ខែ4ចាប់ប្រម៉ូសិនរាជនីក្មុំ35ឡាបាន2មុខ65ឡាបាន4មុខ130ឡាបាន8មុខណា35បាន2 35បាន265ឡាបាន4 65ឡាបាន4 130ឡាបាន8មុខ130ឡាបាន8មុខនេះចា5ថ្ងៃទៀតចាប់ប្រម៉ូសិនហើយបង5ថ្ងៃទៀតចាប់ឲ្យបងប្អូនឬរន់ទិញឲ្យលឿនចាអ្នកលក់បើមកល្អនិយាយឯងរឿងចង់កំមុំម្ដងទៀតមិនបាច់ភ័យបងរាជនីកំមុំបកែបងញ៉ាំតា10ថ្ងៃកន្លះខែហ្នឹងឃើញកំមុំម្ដងទៀតឯងមើលអត់ឃើញខមមិនទេបងសម្លាញ់ហើយទូរស័ព្ទនេះមើលអត់ឃើញទេមកសួនបងប្អូននៅថៃចានៅថៃកំងនៅថៃបងតំណាងចៃចានៅថៃមានតែបងសម្លាញ់ចាហាលីអអិនប្រេងបល័យនឹងលៀបពេលថ្ងៃដើរចេញថ្ងៃបានអត់ណូសំណប់ចិត្តហាមជីជីឆាតចុះពេលសំណប់ចិត្តអហោសរាយសវតហោបរាជនីកំងបានមកសម្លាញ់ម៉ារីណាបានមកសម្លាញ់បច្ចាជួយបងប្អូនណាប្រេងបល័យលៀបហើយហាមដើរចេញទៅត្រូវថ្ងៃអត់បានទេប្រេងបល័យលៀបបានតែពេលយប់ហើយគេស្នប់ចិត្តណាចាតុលាកំពង់ចាមជំរាបសួរអ្នកកំពង់ចាមអ្នកកំពង់ចាមសុខណាត់ខ្ញុំខ្ញុំនៅខាងកំពង់ចាមបងអ្នកសុខកំពង់ចាមខ្លួនឯងខ្ញុំអ្នកកំពង់ចាមបងសំឡាញ់ប្រេងបល័យស្នប់ចិត្តប្រេងបល័យលៀបពេលយប់ហើយគេហាមលៀបដល់5ថ្ងៃបងណាបញ្ជាក់ជូនបញ្ជាក់ហើយបញ្ជាក់ទៀតចា
អញ្ចឹងបងចង់កុំម្ដងទៀតណារាជនីកុំជួយបានមុនហ្នឹងខ្ញុំឲ្យបងប្អូនមើល feedback ហើយចាខ្ញុំឲ្យបងប្អូនមើល feedback ភ្ញៀវហើយចាឃើញទេញ៉ាំតែ3ថ្ងៃឃើញកុំម្ដងទៀតញ៉ាំតែ3ថ្ងៃបងសម្លាញ់ឃើញកុំម្ដងទៀតល្អខ្លាំងល្អសាហាវណាល្អខ្លាំងល្អសាហាវភេងភេងបល័យរាជនីកុំទៅល្អទាំងអស់បងបងមិនភ័យបងអត់ល្អយកលក់អីបងអត់ល្អយកលក់ជួយបងប្អូននេះມັນល្អມັນលក់ជួយបងប្អូនឲ្យខាតលុយទេចាំបងខ្ញុំនិយាយចង់កុំម្ដងទៀតបងណាចង់កុំម្ដងទៀតចាចង់ឲ្យដើមទ្រូងតឹងណែនចង់បាត់ធ្លាក់សរមកធំក្លិនរ៉ាំរ៉ៃចង់ឲ្យរដូវមកទៀងទាត់ចាចង់កាត់បន្ថយជាប់ឈាមចាចង់កាត់បន្ថយជាប់ឈាមហើយចង់ការពារមហារីកមកស្បូនចង់បាត់បញ្ហាឈឺឆ្អឹងស្ពតឆ្អឹងឈឺចង្កេះឈឺជង្គង់ complete រាជនីកុំបងណាឃូស៊ីនារីចាឃូស៊ីនារីឬក៏រាជនីកុំជួយបងប្អូនបានចាហើយបើចង់បានស្បាយសបើបងប្អូនចង់បានស្បាយសលេទៅអប់ជួយបានបងប្អូនចង់បានស្បាយសលេទៅអប់ជួយបានបងណាលេទៅអប់ជួយបងបានបងសំឡាញ់អឺបងលាប2ដបទៅណាបងវាអស់2ដបហើយខាត់ស្បែកមួយទឹក2ដបមួយទឹក2ដបស្បែកបងសហើយណាឲ្យទៅបងលាប្រហែលថ្ងៃលេទាំងអស់បច្ចាក់ជួយបងប្អូនណាលេទាំងអស់បែបបងប្អូនលាប្រហែលថ្ងៃគឺស្បែកបងសហ្មងធានាជូនណាបងខាត់ស្បែករាជនីរាជនីស្បែកសហ៎បងខាត់រាជនីស្បែកសហ៎មួយទឹក2ដបមួយទឹក2ដបទៅហើយបងលាបលេទាំងអស់ហើយពាក់អារវេរហងថ្ងៃទៅណាហើយបងរត់អប់ព្រេងបល័យទៅទៅបងអប់ព្រេងបល័យទៅទៅស្បែកបងសខ្ញុំធានាជូនខ្ញុំធានាជូនបងប្អូនណាអើយអូយអូយម៉ូម៉ូស្នាប់ចិត្តឲ្យ feedback ម៉ូម៉ូអញញ៉ាំមួយម៉ូម៉ូអូយយយយម៉ូម៉ូក៏ឲ្យ feedback ម៉ូម៉ូឲ្យ feedback ចាំតិចបងប្អូនសូមសរសើរក្រុមហ៊ុនសម្បត្តិធម្មជាតិដែលយកផលិតផលល្អល្អមកហើយនិយាយពីឃូស៊ីនារីខ្ញុំញ៉ាំហើយល្អណាស់ត្រឹមតែ3កញ្ចប់ឡើងជឿជាក់អូយខ្ញុំញ៉ាំឃូស៊ីនារីហើយប្រេងបល័យជាមួយស្បែកខ្ញុំឡើងសរលោកអូយអរគុណម៉ូម៉ូអរគុណម៉ូម៉ូអរគុណសំណាក់ចិត្តចាម៉ូម៉ូក៏ថាសូមសរសើរក្រុមហ៊ុនសម្បត្តិធម្មជាតិដែលយកផលិតផលល្អល្អមកលក់និយាយពីឃូស៊ីនារីខ្ញុំញ៉ាំហើយល្អណាស់ឡើងជឿជាក់ត្រឹមតែ3កញ្ចប់ទេចាញ៉ាំឃូស៊ីនារីហើយប្រើប្រេងបល័យទៅស្បែកខ្ញុំឡើងសហើយរលោកអរគុណម៉ូម៉ូសម្រាប់ចាត់អរគុណអរគុណម៉ូម៉ូអរគុណថតហ្វីបេកថតវីដេអូមួយសិនសុំសុំសុំវីដេអូមួយសម្រាប់ចាត់សុំវីដេអូមួយមួយសុំសុំវីដេអូមួយពីបេកម៉ូម៉ូក៏ថាសុំសរសើរក្រុមហ៊ុនសម្បត្តិធម្មជាតិដែលយកផលិតផលល្អល្អមកហើយនិយាយពីឃូស៊ីនារីខ្ញុំញ៉ាំហើយឡើងល្អណាស់ត្រឹមតែ3កញ្ចប់ទេឡើងជឿជាក់មែនយ៉ាញ៉ាំឃូស៊ីនារីហើយប្រើប្រេងបល័យជាមួយស្បែកខ្ញុំឡើងសមាត់រលោងចាអរគុណម៉ូម៉ូអរគុណសម្រាប់ចិត្តចាខ្ញុំបញ្ជាក់ជូនបងប្អូនណារាជនីកុំបងប្អូនខ្លះញ៉ាំតែ3កញ្ចប់ទេឃើញកុំម្ដងទៀតហើយប្រកាយខ្លាំងហើយញ៉ាំទៅស្បែកស្អាតមកខាងក្នុងហើយបងប្អូនរឹកប្រេងបល័យទៀតណាប្រេងបល័យដែលថែមជូននឹងបងប្អូនអត់ប្រងថ្ងៃទេស្បែកបងឡើងសមាត់រលោងហ្មងណាចាអញ្ចឹងចង់កម្មុំម្ដងទៀតរាជនីកម្មុំបកែធានាជូនបងប្អូនណាចាដូចគាត់និយាយគាត់ប្រើតែ3កញ្ចប់ឯងឃើញផលអ្នកខ្លះមួយអាទិត្យអ្នកខ្លះ10ថ្ងៃអ្នកខ្លះកន្លះខែបងប្អូនណាចា
រាជនីកំងពូកែខ្លាំងបងណាចង់កំងម្ដងទៀតរាជនីកំងជួយបានពូកែខ្លាំងមែនតែនស្នប់ចិត្តចាអរគុណម៉មអរគុណស្នប់ចិត្តចាដូចខ្ញុំនិយាយមកបងណាបាទត្រឹមមកចង់កំងម្ដងទៀតបងចង់កំងម្ដងទៀតរាជនីកំងជួយបានបងចង់កំងម្ដងទៀតចង់ឲ្យតឹងណែនចាចង់ដើមទ្រូងតឹងណែនរាជនីកំងជួយបានបងសំឡាញ់ឡាយលៀបឡេហ្មងទៅពួកអីបើអត់លៀបមនុស្សម្នាក់ឯងជាខ្ជិលលៀបចឹងមានបងប្អូននៅជាមួយចឹងចេះលៀបលៀបទៅអត់សូវខ្ជិលទេបានមានបងប្អូនមើលក្នុងឡាយចឹងអត់សូវខ្ជិលបើមានបងប្អូនចេះខ្ជិលឡេទឹកអប់នឹងបងប្អូនលៀបពីប្រអប់ពីដបសហើយខាត់រាជនីក្រមុំអារាជនីស្បៃសរាជនីស្បៃសបងខាត់អឺមួយទឹកពីរដងមួយទឹកពីរដងណាមួយទឹកពីរដងមួយទឹកពីរដងហើយលៀបឡេទឹកអស់ប្រងៃហើយអប់ប្រេងបល័យផងទៅស្បៃបងសហើយអស់តែពីរដងហ្នឹងគឺឃើញស្បៃបងសជាងមុនហ្នឹងវាអសលឿនទេប៉ុន្តែបងប្អូនលៀបយូរទៅគឺសហ្មងតែខ្ញុំអត់ខ្ញុំអត់ដែរប្រម៉ូតថាឡេខ្ញុំ3ថ្ងៃសឬក៏មកទឹកសអត់ទេលេខ្ញុំមិនមែន3ថ្ងៃសមិនមែនមកទឹកសឲ្យបងសំឡាញ់គឺមួយខែសលេលេទៅអមហ្នឹងណាវាមិនមែនជាប្រភេទលេ3ថ្ងៃឬមកទឹកសទេគឺជាប្រភេទលេមួយខែ2ខែបានសតែបងប្អូនសដល់សមត្ថភាពលៀបទៅរាជនីស្បៃសមកទឹកខាត់2ដងមកទឹកខាត់2ដងហើយលៀបលេទៅអមមួយដក2ដបទៅគឺសមួយដប30ទេបងណាមួយដបតម្លៃទៅ30ទេតម្លៃពេញ50តម្លៃពេញ50ចុះដល់សល់30ទេអញ្ចឹងបងប្អូនចំណាយទិញ2ដប60ដុល្លារហើយទិញរាជនីស្បៃសតខាគឺស្បៃបងសហើយណាអញ្ចឹងលេទាំងអស់បងប្អូនអាចទៅលៀបគឺដល់អសចាអរគុណតោះអញ្ចឹងមកតម្ដងទៀតរាជនីកំមចារាជនីកំមជួយឲ្យក្រមុំម្ដងទៀតអស់ទៀតហើយលៀបចូលស្បៃអស់ហើយបងស្មួតអស់ហ្មងអត់មានបតិបតាអញ្ញាញ៉ៃទេណាចាវាស្រួលអញ្ចឹងឡានីឡានីសុដីឡានីឡានីតោះចង់កំមុំម្ដងទៀតចូលមកបង35ដុល្លារបាន2មុខ65ដុល្លារបាន4មុខ138មុខចាតារាប៉ៅហូបបានតែបត់អីបងហូបបានបងសំឡាញ់ហូបឆ្នាំពេទ្យបានទាំងអស់តែបត់មានផលប៉ះពាល់ហីហូបបានមួយគ្នាបងកូនមិនដាស់ហូបបាននេះសំណក់ចិត្តអត់ឲ្យញ៉ាំទេញ៉ាត់រួមទាំងម៉ែរួមទាំងកូនកុំហៅអីចាំផ្ដាច់ដោះហ៎បងផ្ដាច់ដោះពេលណាហូបបានពេលណាមកស្រឡាញ់ណាតែបើថាដល់ខ្ញុំបញ្ជាក់ជូនអ្នកដែលឆ្លងទន្លេហើយអ្នកដែលឆ្លងទន្លេហើយអត់បំបៅដោះកូនអូខេបងហូបរាជនីកំមល្អបញ្ជាក់បងណាបងឆ្លងទន្លេហើយចាបងផ្ដាច់ដោះពេលណាបងហូបរាជនីកំមុំល្អខ្លាំងបងតែបើថាបងកំពុងបើដោះកូនណូឲ្យហូបបងបញ្ជាក់ឲ្យបញ្ជាក់ទៀតបងរួមទាំងម៉ែរួមទាំងកូនលើហើយបាននេះអូខេបងចាអញ្ចឹងដូចខ្ញុំនិយាយជូនបងហើយណាបងណាបងឆ្លងតលេហើយកូនមួយកូន3កូន1កូន2កូន3កូន4បើបងឆ្លងតលេធម្មជាតិបងដឹងហើយថាវាដូចពីមុនទេអត់តឹងណែនទេចាគឺប្រកាសជាចាអញ្ចឹងណាតែនៅពេលបងហូបរាជនីកំមុំនេះតែនៅពេលបងហូបរាជនីកំមុំពេលណាបងនឹងទទួលបានលទ្ធផលពិសេសគឺក្រមុំម្ដងទៀតណា
បងនៅទទួលបានលទ្ធផលក្រមុំម្ដងទៀតពីឃូស៊ីនារីណាឃូស៊ីនារីនឹងជួយបងប្អូនវិលទៅរកភាពក្រមុំសាជាថ្មីឃូស៊ីនារីនឹងជួយបងប្អូនវិលទៅរកភាពក្រមុំសាជាថ្មីបានឡើងវិញអូពូកែខ្លាំងណាស់បងពូកែខ្លាំងណាស់បងសំឡាញ់អូយពូកែខ្លាំងចាចង់ក្រមុំម្ដងទៀតបងហូបរាជនីក្រមុំមួយថ្ងៃមួយកញ្ចប់ហូបកលាខែបងណាបងហូបកលាខែបងទទួលបានលទ្ធផលក្រមុំម្ដងទៀតហើយតែខ្ញុំនិយាយយ៉ាងម៉ែណែងាប់ហើយអតិថិជនខ្ញុំតែ3ថ្ងៃមួយអាទិត្យទេបងភាកច្រើន10ថ្ងៃភាកច្រើនហ្មងបងណាភាកច្រើន10ថ្ងៃភាកច្រើន10ថ្ងៃទទួលបានលទ្ធផលក្រមុំម្ដងទៀតអាហ្នឹងខ្ញុំទទួលបានស្ថិតិហ្មងណាគេធ្វើការស្រង់ស្ថិតិគេទទួលបានលទ្ធផលអញ្ចឹងពីចារបងប្អូនញ៉ាំរាជនីកំងអស់10កញ្ចប់10ថ្ងៃគឺទទួលបានភាពក្រមុំម្ដងទៀតតាំងណែនតែម្ដងបាត់ធ្លាក់សបាត់ស្ពតបាត់ឈឺឆ្អឹងបញ្ហាស្ពតឆ្អឹងឈឺឆ្អឹងអីហ្នឹងណាចាមករដូវវិញទៀងទាត់បាត់ចុកពោះពេលមករដូវចាហើយស្បែកភ្លឺស្អាតមកខាងក្នុងអារម្មណ៍ស្រស់ស្រាយអត់ stress ទេហេអត់ stress បកាយណាបងប្អូនស្រីស្រីអាសា stress ណែដែរអាសា stress ហ่ะហូបរាជនីក្រមុំនឹងតនីជូនបច្ចៈជូនម្ដងទេបងណាបងប្អូនស្ត្រីយើងដែរអាសា stress ធុញថប់មួម៉ៅហ្នឹងណានេះបងមកហូបរាជនីក្រមុំជួយបានបងចាជួយបានបងសម្លាញ់បងបាត់ stress បាត់ចុកពោះពេលមករដូវរដូវមកទៀងទាត់បាត់ធ្លាក់សររមកធំក្លិនដើមទ្រូងលែងយាធ្លាក់តឹងណែនស្បែកបងស្អាតភ្លឺរលោងមកខាងក្នុងណាកាត់បន្ថយជាំឈាមណាហើយអាផ្នែកពិសេសហ្នឹងបងណាបងតឹងណែនដូចកមុំម្ដងទៀតរកណាបានបងរាជនីកមុំជួយបងបានបងសំឡាញ់ខ្ញុំតានីគុណភាពជូនអូនពេជ្រ MC 130បាន4បាន8មកសំណាប់ចិត្តអូនពេជ្រនេះ130ដុល្លារបងបានរាជនីកមុំ4ប្រអប់នេះ130ដុល្លារបងបានឃូស៊ីនារី4ប្រអប់ខ្ញុំថែមប្រេងប្រឡេអប់ស្បែកស្អាតឲ្យសជួយបង4ដបទៀតប្រេងប្រឡេអប់ស្បែកឲ្យសឲ្យលោកណាប្រេងប្រឡេអប់ស្បែកឲ្យសឲ្យលោកដោយមូមូអញ្ចឹងដូចមូមូមិញគាត់និយាយអញ្ចឹងគាត់ញ៉ាំរាជនីក្រមុំ3កញ្ចប់ឯឃើញក្រមុំម្ដងទៀតហើយគាត់ញ៉ាំរាជនីក្រមុំផងគាត់អប់ប្រេងប្រឡេស្បែកគាត់ឡាលោកតែ3ថ្ងៃឯងឡើងឃើញផងណាម៉ូម៉ូមិញគាត់ញ៉ាំតែ3ថ្ងៃគាត់រឹតប្រេងប្រឡេតែ3ថ្ងៃស្បែកគាត់ឡើងភ្លឺរលោងសចាឃើញបងប្អូនអញ្ចឹងប្រម៉ូសិន130គឺចំណេញខ្លាំងបងបច្ចៈជួយមកណាប្រម៉ូសិនតែខែប្រេងប្រឡេមានប្រម៉ូសិនហ្នឹងឯងហើយពីណាធ្វើអីក្ដីហ្នឹងហេបច្ចៈជួយមកណាប្រម៉ូសិនដែលចំណាញ់ប្រេងប្រឡៃមានតែប្រម៉ូសិនហ្នឹងឯងចាប់ប្រម៉ូសិនហ្នឹងបងប្អូនចង់បានប្រម៉ូសិនថែមប្រេងប្រឡៃច្រើនមានទេបងណាអត់មានទេបងសម្លាញ់បច្ចៈជួនណាហើយបងបច្ចៈជួនបងណាចាបាញ់ជាជួនបងប្អូនម្ដងទៀតប្រម៉ូសិនដែលចំណាញ់ជាងគេចាគឺប្រម៉ូសិននេះហើយព្រោះអីប្រម៉ូសិននេះមានការបញ្ចុះតម្លៃមានថែមប្រេងប្រឡៃច្រើនមានការថែមប្រេងប្រឡៃច្រើនណាស់បងសម្លាញ់ហើយបងប្អូនដឹងប្រេងប្រឡេអត់ស្បាយស្អាតណាស់អប់ស្បាយស្បាយបងឡើងសអលោកណាអប់ស្បាយឡើងសអលោក
អញ្ចឹងបងចង់ចំណៃបងទិញឈុតនេះឲ្យហើយ130 ដុល្លារបងបាន8មុខណាបងបាន24 ដុល្លារបងបានរាជនីក្រមុំ4ប្រអប់ណារាជនីក្រមុំ4ប្រអប់24 ដុល្លារបងទិញឲ្យហើយបងសំណៃរស់រាន់ណាចារស់រាន់រស់រាន់តារាដេនីសសំណប់ចិត្តស្អែកគេតាក់តងទៅសំណប់ចិត្តណាតោះចង់ក្រមុំម្ដងទៀតມັນបកកាយមិនយកលុយបងតនីជូនតនីគុណភាពជូនបងសំណៃខ្ញុំសូមបញ្ជាក់ពីរបៀបប្រើប្រាស់នេះបងណាសូមបញ្ជាក់ពីរបៀបប្រើប្រាស់រាជនីក្រមុំដើម្បីឲ្យបានទទួលបានគុណភាពបងប្អូនហូបមួយថ្ងៃមួយកញ្ចប់ជារៀងរាល់ថ្ងៃមុនពេលចូលគេងម៉ោង 7-9 យប់ហ្នឹងណាម៉ោង 7 ម៉ោង 8 ម៉ោង 9 យប់ម៉ោង 10 យប់ម៉ោងណាក៏បានឲ្យតែមុនពេលបងចូលគេងមួយម៉ោងកន្លះម៉ោងទៅម៉ោងអញ្ចឹងណាចាបងហូបមុនពេលចូលគេងហើយបងហូបឲ្យចូលគេងក៏បានដែរមានតែស្អីឲ្យតែបងហូបមុនពេលចូលគេងណាមួយថ្ងៃមួយថ្ងៃមួយកញ្ចប់ចានៅពេលដែលបងទទួលបានលទ្ធផលក្រុមម្ដងទៀតហើយបងហូបមួយថ្ងៃតែកន្លះកញ្ចប់បានបងណាបងហូបមួយថ្ងៃតែកន្លះកញ្ចប់បានហើយសំចៃមកកុំឲ្យឆាប់អស់តោះរបៀបឆុងបងសំឡាញ់បងឆុងជាមួយទឹកអ៊ុនៗណាបងណាហាមទឹកក្តៅខ្លាំងហាមទឹកត្រជាក់ខ្លាំងជាក់ជូនបងណាហាមឆុងជាមួយទឹកក្តៅខ្លាំងហាមឆុងជាមួយទឹកកកឆុងបានជាមួយទឹកធម្មតាឬក៏ទឹកអ៊ុនអ៊ុនប្រេងប្រឡាក់អស់ស្បែកតែមួយយប់ព្រឹកឡើងស្បែកដល់រលោងអរគុណទីណាហ្នឹងឯងប្រេងប្រឡាក់អស់ស្បែកស្អាតណាស់ខ្ញុំតនីជូនខ្ញុំហ៊ានតនីជូនអប់មួយយប់តោភ្លឺបងណាបច្ចៈជូនអប់ណាបងអប់មួយយប់តោភ្លឺស្អែកឡើងចំណៀងទឹកចាញ់ណាបងចាក់លើដៃបងរឹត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 ហើយបងគេងទៅស្អែកឡើងចំណៀងទឹកចាញ់ណាអាហ្នឹងវិធីអប់ស្បែកឲ្យប្រេងប្រឡាយបងអប់មួយអាទិត្យជាប់គ្នាស្បែកបងស្អាតហើយណាបងអប់មួយអាទិត្យជាប់គ្នាឃើញស្បែកបងស្អាតហើយតោះមកនិយាយពីរាជនីក្រមុំវិញចាបងឆុងជាមួយទឹកធម្មតាឬក៏ទឹកអ៊ុនអ៊ុនហាមឆុងជាមួយទឹកកកហាមឆុងជាមួយទឹកក្តៅខ្លាំងបញ្ជាក់ជូនមកណាហាមឆុងជាមួយទឹកកកហាមឆុងជាមួយទឹកក្តៅខ្លាំងអត់បានទេខូចគុណភាពអញ្ចឹងបងឆុងជាមួយទឹកអ៊ុនអ៊ុនតិចតិចឬក៏ទឹកធម្មតាបានបងណាល្អខ្លាំងគុណភាពល្អខ្លាំងបងហូបតែ5កញ្ចប់ទៅ10កញ្ចប់ឯងបងណាឥឡូវខ្ញុំនិយាយក្រង់ទីបងញ៉ាំតែអស់មកប្រអប់នេះបងញ៉ាំអស់មកប្រអប់នេះបងឃើញក្រមុំម្ដងទៀតឯងបងណាបងញ៉ាំអស់តែមួយប្រអប់នេះបងឃើញលទ្ធផលក្រមុំម្ដងទៀតឯងបងណាភាគច្រើនបងឃើញលទ្ធផលក្រមុំម្ដងទៀតក្នុងប្រអប់ទី1ឬទី2បញ្ជាក់បងណាខ្ញុំញ៉ាំហើយតែចង់សួរថាខ្ញុំដាំទឹកដងញ៉ាំទេតើមិនអូចាននេះអីទេចាននេះទឹកដងទៅអីក៏បានដែរឲ្យតែទឹកណាទឹកអ៊ុនអ៊ុនតិចតិចឬទឹកធម្មតាហាមទឹកក្តៅខ្លាំងហាមទឹកកកណាចាននេះណាតោះអញ្ចឹងបងនឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតក្នុងប្រអប់ទី1ឬក៏ទី2ណាបើថាស្បូនបងសោខ្លាំងអូខេ4ប្រអប់មិនឃើញផល130ណាបងឃើញលទ្ធផលក្រមុំម្ដងទៀតក្នុងឈុត130ប៉ុន្តែភ័យច្រើនឃើញលទ្ធផលក្រមុំម្ដងទៀតក្នុងឈុត35ឬក៏65ណាក្នុងឈុត35ឬក៏65បងសំណាញ់ចាំបងរត់រាន់ទិញឲ្យហើយបងណាថ្ងៃទី6ចាប់ប្រម៉ូសិនឯងបង
ថ្ងៃទី6ចាប់ប្រមូលសិនដូចនេះកម្មមកសម្លាញ់ណាលឿនលឿនទាំងអស់គ្នារួមរាល់ទាំងអស់គ្នាថ្ងៃទី6ចាប់ប្រមូលសិនណាសំណប់ចិត្តណាថ្ងៃទី6អញ្ចឹងអសល់5ថ្ងៃទៀត5ថ្ងៃទៀតចាប់ប្រមូលសិនដូចនេះកម្មមក35ដុល្លារបាន2មុខ65ដុល្លារបាន4មុខ130ដុល្លារបាន8មុខណា130ដុល្លារបានដល់ទៅ8មុខ65ដុល្លារបានដល់ទៅ4មុខ35ដុល្លារបានដល់ទៅ2មុខតម្លៃធូរធូរថ្លៃសំរុំបងប្អូនអាចទទួលយកបានណាបងប្អូនហូបតែ10ថ្ងៃគ្មានលទ្ធផលឯង10ទៅ15ថ្ងៃណាបងប្អូនហូបរាជនីកម្ពុជា10ទៅ15កញ្ចប់ណាបងប្អូនញ៉ាំអស់10ទៅ15កញ្ចប់គ្មានលទ្ធផលកម្ពុជាម្ដងទៀតទេបងសំឡាញ់ណាចាចាស់ចាស់ក៏ហូបបានដែរខ្ញុំនិយាយចឹងមុននឹងខ្ញុំឲ្យម៉ាក់ខ្ញុំហូបណាមុននឹងខ្ញុំឲ្យម៉ាក់ខ្ញុំហូបមុននឹងខ្ញុំឲ្យម្ដាយខ្ញុំហូបរាជនីកម្ពុជាបងប្អូនមើលនេះនេះស្អែកគេតាក់ទងទៅណាប៉ុណ្ណាមុននឹងខ្ញុំឲ្យម្ដាយខ្ញុំហូបរាជនីកម្ពុជាបងប្អូនមើលចឹងខ្ញុំនិយាយចឹងចាស់ចាស់អស់រដូវហើយបងណាចាស់ចាស់អស់រដូវហើយគាត់តែស្ពតឆ្អឹងពួកអីឆ្អឹងគាត់អត់បកកាសយោមទេអញ្ចឹងគាត់ស្ពតឆ្អឹងអញ្ចឹងគាត់អាចស្ពតឆ្អឹងឈឺចង្កេះឈឺចង្កងឈឺតាមមួយផ្នែកឆ្អឹងណាមួយផ្នែកឆ្អឹងគឺគាត់ឈឺទាំងអស់ទាំងអស់អញ្ចឹងគាត់ហូបរាជនីកម្មុំទៅគឺជួយបញ្ហានឹងបានណាបំបត្តិបញ្ហាឈឺឆ្អឹងរបស់គាត់បានណាស្ពតឆ្អឹងគឺជួយបានយីថ្ងៃនេះឡាយយំលេងអ្នកម្ដាយអូអ្នកម្ដាយធ្វើម្ហូបកូនអ្នកម្ដាយធ្វើម្ហូប3 4មុខហ่าអ្នកម្ដាយញ៉ាំដល់ហល់និយាយមែនមែនអ្នកម្ដាយញ៉ាំអ្នកម្ដាយស៊ីអូមែនអ្នកម្ដាយស៊ីអ្នកម្ដាយច្រាស់ចាំអ្នកម្ដាយច្រាស់ដល់ហល់កូនទៅមកឡាយវីដេអូអញ្ចឹងតោះអញ្ចឹងខ្ញុំនិយាយអញ្ចឹងរាជនីកម្មុំចាស់ចាស់ក៏ភាសាបានអ្នកមានប្តីហូបល្អអ្នកនៅលីវហូបរត់តែល្អអ្នកនៅលីវហូបធ្វើអីក៏សួរចុះអ្នកនៅលីវហូបធ្វើអីហីបងអ្នកនៅលីវហូបឯមករដូវទៀងទាត់បាត់បញ្ហាររៀងរដូវធ្លាក់សររមោះធំធានរាំរៃឯដើមទ្រូងគាត់តឹងណែនហើយការពៀមហារីមកស្បោស្បែកក៏ស្អាតភ្លឺមកខាងក្នុងបាត់ stress សំខាន់បាត់ stress ហ្នឹងហើយតើអត់បាត់ stress ហ្នឹងបងប្អូនដឹងតែ stress ធ្វើកើកើទេខាត់លុយទេណាមួយថ្ងៃមួយថ្ងៃ stress ចាស់មុនអាយុហើយតែ stress ហើយសុខភាពល្អទេខាត់ការងារខាត់លុយអញ្ចឹងបងប្អូនតែ stress អាសា stress មកហូបនេះជំនីក្រុមមកបងបញ្ជាក់ណាបងណាបងប្អូនដែលហាក់ដែលអាសា stress មកហូបរាជនីកម្មុំមកប៉កែបាត់ stress ហើយតនីជូនហើយអ្នកមានប្តីអីអ្នកមានប្តីហ្នឹងគេចង់ចេះប្តីគេសួរតាលើលោកមានស្រីណាដែលចង់ប្តីមានស្រីហូខ្ញុំមក slow ណាបងបើនិយាយពីខ្ញុំមានកំពូល slow ដល់ខ្ញុំមិនចេះរករឿងឈូប្តីទេតែប្តីមានស្រីខ្ញុំអត់និយាយច្រើនទេព្រោះប្រវិចហើយគប់ពីចងាយទៅមកអញ្ចឹងអរគុណចាន់នេះសំណប់ចាត់ចាអញ្ចឹងបងប្អូនស្រីស្រីគ្នាយើងអ្នកដែលមានគ្រួសារដឹងស្រាប់ហើយមិនចោលប្តីមានស្រីទេចាំមានគ្រួសារស្រីចាំមានគ្រួសារហើយថ្ងៃនេះឡើងដេកលឿនម៉េចអត់ស្អែកទៅឆេញមិនដែរញ៉ាំហើយក្រៃខ្ញុំក្រៃទៅដែរហ្នឹងមួយខ្ញុំនៅមិនចែកអអត់ឲ្យមានស្រីឲ្យមានកូនស្រីដែរអអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងនិយាយរហូតមួយថ្ងៃនិយាយតែម្នាក់ឯងណាមួយថ្ងៃនឹងនិយាយតែម្នាក់ឯងគុតហ្មង
េគេលៀបឡៃគេលៀបឡៃទាំងអប់គេលៀបឡៃទាំងអប់ដូចខ្ញុំនិយាយអញ្ចឹងខ្ញុំចង់និយាយថាខ្ញុំចង់បញ្ជាក់ថានិយាយរហូតតែម្ល៉េះនឹងនិយាយតែឯងតែគ្មានណានិយាយបានផងយឺមតែឯងសោះសុបសុបហ្មងតោះអញ្ចឹងដូចខ្ញុំនិយាយអឺទៀតខ្ញុំនិយាយម្ដងទៀតបងសំឡាញ់អ្នកដែលមានប្ដីកូនមួយកូនពីរកូន3គឺយើងមិនចង់ឲ្យប្ដីយើងទៅរកស្រីក្រៅទេណាបើប្ដីយើងទៅរកស្រីក្រៅមិនបាច់គិតច្រើនកាត់ចោលទៅកាត់ស្អីកាត់ការប្ដីចោលទៅកុំគិតផ្សេងប្រយ័ត្នកុំគិតអីកាត់អីផ្សេងប្រយ័ត្នលិចចាប់ជឿខ្ញុំទៅកាត់ការប្ដីចោលទៅទៅប៉ុណ្ណឹងតែឥឡូវនេះយើងរកវិធីដោះស្រាយសិនណាសួរតើហេតុអីទៅរកស្រីក្រៅហាបើស្រីដូចតែគ្នាហ្នឹងមានតែមកចំណុចដូចគ្នាហ្នឹងហេស្អីដូចតែគ្នាទេចាំមកទៅរកក្រៅរបល់យកស្អីមកទៅរកក្រៅនេះគេញ៉ាំរាជនីកំមុំឡើងលុយឡើងអែមហ្នឹងមកទៅរកក្រៅឯងរាជនីកំមុំជួយបានឈុតហៅប្ដីផ្ទះវិញកូនអាមុំដោះអាយុ6ខែអួយបងអត់បានទេបងណាឲ្យតែមុំដោះគឺហូបអត់បានហ្មងប៉ុន្តែខ្ញុំបញ្ជាក់ជូនបើសិនជាកូនបងឆ្លងទលេហើយបងអត់បើដោះកូននេះណាកូនបងមុំតែដោះអូខេបងហូបល្អណាស់ខ្ញុំណែនាំបងហូបតែបើបងបើដោះកូនអឺបងឯងរួមទាំងម៉ែរួមទាំងកូនបងសុំមកណាតឹងទាំងម៉ែតឹងទាំងកូនបាននេះបងចាំផ្ដាច់ដោះពេលណាហូបបានភ្លាមផ្លែតហ្មងចាអញ្ចឹងដល់ខ្ញុំនិយាយមួយទៀតតនីគុណភាពជូនខ្ញុំតនីគុណភាពរាជនីកំមុំជូនបងប្អូនហូបទៅតនីថាគុណភាពល្អខ្ញុំញ៉ាំមកបងប្អូនមើលហើយមុនហ្នឹងខ្ញុំឲ្យម្ដាយខ្ញុំហូបបងប្អូនមើលហើយប្អូនថ្លៃខ្ញុំក៏ញ៉ាំដែរអញ្ចឹងគុណភាពគឺវាល្អហើយគឺវាអែមគឺវាលយហើយមិនបាច់ភ័យទៅវាប៉ះពាល់សុខភាពទេបើប៉ះពាល់សុខភាពខ្ញុំមិនញ៉ាំទេបងខ្ញុំមានក្រុមហ៊ុនខ្ញុំណាខ្ញុំមានតំណែងចែកចាយខ្ញុំមានបុគ្គលិកខ្ញុំឃើញបងប្អូនដែលត្រូវចិញ្ចឹមច្រើនខ្ញុំមានកូនមានប្ដីមានម៉ែមានអីត្រូវចិញ្ចឹមច្រើនណាអញ្ចឹងខ្ញុំមិនយកជីវិតខ្ញុំមកលេងសើចទេបងណាខ្ញុំមិនយកសុខភាពខ្ញុំមកលេងសើចទេបើរាជនីកំមុំមិនល្អញ៉ាំទៅប៉ះពាល់សុខភាពខ្ញុំមិនញ៉ាំទេបងប្អូនមើលទេអេបងកុំនិយាយថាអឺមិនហ៊ានញ៉ាំផ្លែប៉ះពាល់សុខភាពអឺក៏អស់ចាមហ៎ហើយខ្ញុំនឹងម៉េចខ្ញុំនឹងអន់ណាស់ទៅខ្ញុំមានអាយុជីវិតដូចម្ឯងតាខ្ញុំមិនឆ្កែមិនសัตว์មិនអីណាសំបីឆ្កែឆ្មាក៏មានជីវិតដែរអូមិននិយាយគេទេអបមិនជឿជាក់មិនញ៉ាំទេមិនទិញទេឲ្យនៅយាធ្លាក់ទៅឲ្យនៅយាធ្លាក់ទៅអូគេញ៉ាំក្រមុំអស់ហើយឯងនៅយាធ្លាក់ទៅបងឯងមិនញ៉ាំក៏ញ៉ាំទៅខ្ញុំញ៉ាំបងឯងមិនញ៉ាំក៏មិនញ៉ាំទៅខ្ញុំញ៉ាំខ្ញុំញ៉ាំខ្ញុំតឹងណែដូចក្រមុំម្ដងទៀតហេអត់ទៅគេបងថាបងប្អូនហើយគេនឹងភ្លឺបើតផលបើមិនល្អគេមិនយកលក់ឲ្យខូចឈ្មោះក្រុមហ៊ុនគេទេបងក្រុមហ៊ុនសម្បត្តិធម្មជាតិផ្លូវ271ផ្ទះ222ណាបងណាក្រុមហ៊ុនខ្ញុំគឺគួសមដែរវាមិនធំទេណាក្រុមហ៊ុនខ្ញុំវាមិនធំណាស់ណាទេតែវាល្មមសមរម្យទទួលយកបានណាដែលជាក្រុមហ៊ុនអហាបំពន់នៅបណ្ដោយផ្លូវធំដែរអញ្ចឹងខ្ញុំមិនយកឈ្មោះក្រុមហ៊ុនខ្ញុំមកលេងសើចទេបងណាបើផលិតផលនេះមិនល្អនេះបើផលិតផលនេះមិនល្អណាបើផលិតផលនេះមិនល្អប៉ះពាល់គុណភាពប៉ះច្រឡំប៉ះពាល់សុខភាពអ្នកប្រើណាធ្វើឲ្យខូចណាសុខភាពអ្នកប្រើណា
ខ្ញុំមិនយកមកលក់នំខុសឈ្មោះក្រុមហ៊ុនខ្ញុំទេខ្ញុំមិនយកមកលក់នំខុសឈ្មោះក្រុមហ៊ុនខ្ញុំទេបងសំឡាញ់ណាហើយបងមកណាមកមើលមុខខ្ញុំណាបងណាណាស្រីអូនបងណាខ្ញុំរស់ស៊ីយូរឆ្នាំហើយបងក្រុមហ៊ុនខ្ញុំលក់4ឆ្នាំហើយថ្ងៃទី1ខែ7គម្រប់ខួប4ឆ្នាំណាខ្ញុំរស់ស៊ី4ឆ្នាំហើយបងសំឡាញ់បើខ្ញុំលក់ផលិតផលអនណាបើខ្ញុំរស់ស៊ីបោកគេខ្ញុំមិនអាចបើក្រុមហ៊ុនបានទេខ្ញុំមិនអាចឈរជើងបាន4ឆ្នាំបងដឹងតែប៉ុណ្្នេះខ្ញុំប្រាប់បងណាបងចាំឆ្នាំមើលអាអ្នកលក់បោកវាលក់បានតែប្រហែលខែបិទទ្វារបាត់ហើយដាក់សាប៊ូគូតបាត់ហើយបើមិនចឹងទេក៏វាឈប់លក់អាហ្នឹងវាដូរលក់ផលិតផលផ្សេងហើយចាំឆ្នាំមើលអាអ្នកលក់ផលិតផលច្រើនមុខណាអ្នកខ្លះលក់ផលិតផលច្រើនមុខហ่ะរកតែមុខម្បាននេះហើយសារអីអត់មានអីជារបស់ខ្លួនឯងផងណាណាតែខ្ញុំឃើញមានរបស់ខ្ញុំច្បាស់ច្បាស់ឃូស៊ីនិងឃូស៊ីរាជនីក្មុំនិងរាជនីក្មុំណាឃូស៊ីខ្ញុំលក់4ឆ្នាំបងតាំងពីសរាយសមុទ្រកោះហាវ៉ៃណាខ្ញុំដូរឈ្មោះដាក់សរាយសមុទ្រឃូស៊ីវិញ brand របស់ខ្ញុំផ្ទាល់ខ្ញុំអត់អញ្ចឹងបងគិតតែប៉ុណ្្នឹងបានហើយបងមើលប្រផលគេលក់ប៉ុណ្្នឹងបានហើយណាដូចខ្ញុំនិយាយអញ្ចឹងបើអ្នកលក់នឹងវាបោកវាលក់ប្រផលបោកគេប្រផលនឹងមិនមានគុណភាពវាមិនអាចលក់បាន4ឆ្នាំទេបងសំណាញ់វាលក់តែកន្លះឆ្នាំនេះបិទសាប៊ូគូតចេញបាត់ហើយវាដូរមកលក់ប្រផលថ្មីដូរឈ្មោះអីទាំងអស់ដូរ brand ថ្មីចង់ថាឈប់លក់អាហ្នឹងមកលក់ឈប់លក់សាប៊ូមកលក់นมវិញយ៉ាងណាវាមិនអាចលក់នឹងនៅនឹងដែរអត់ទេជិះមក20បងសំឡាញ់ហើយបងមកនិយាយប៉ះពាល់សុខភាពប៉ះពាល់អីបងណាមានចប៉ែហ្នឹងខ្ញុំបងប្អូនហ្នឹងម៉េចទេគេនិយាយមកធ្វើដូចគេហ្នឹងអស្ចារ្យលើលោកជីវិតវាថ្លៃណាស់វាធ្វើដូចអ្នកជីវិតខ្ញុំអ្នកលក់ហ្នឹងអន់ថោកជាងសំរាមទៀតណានិយាយឡើងអូកុំញ៉ាំណាប្រយ័ត្នប៉ះពាល់សុខភាពអញ្ចេះអញ្ចោះងាប់ណាណីហេហេមីដំបល់ហើយនឹងជីវិតនឹងឯងថ្លៃណាស់ទៅអញវាថោកណាហេវាថ្លៃដូចគ្នាទេជីវិតមនុស្សវាមានតម្លៃដូចគ្នាទេអញ្ចឹងមិនថ្លៃតែនឹងឯងទេអញក៏ថ្លៃដែរថ្លៃដូចគ្នាទេអញ្ចឹងបងមិនដឹងគេច្បាស់ហ่ะកុំមកលូកមាត់ប្រយ័ត្នទេហ่ะប្រយ័ត្នហៅបបេមាត់មីដំបល់ហើយមិនមែនក្មេងណាភីលីភ្លើភ្លីភ្លើមិនដឹងស្អីមកនិយាយប៉ះពណ៌វានិយាយប៉ះពណ៌ខ្ញុំខ្លាំងណាមីដំបល់និយាយប៉ះពណ៌យើងខ្លាំងតែយើងទុកមុខឲ្យនេះសំណាងណាមករឿងចោលមួយនេះមកងាយចេញបញ្ចេញឈ្មោះឯងទុកមុខឲ្យណានិយាយប៉ះពណ៌បានចំយើងបើចំអ្នកផ្សេងបើគេមិនហាយពេញ Facebook ភ្នាល់តោះអញ្ចឹងបងប្អូនខ្ញុំនិយាយចឹងបងជឿក៏ជឿបងអត់ក៏អត់អ្នកជឿអ្នកជឿអ្នកអត់ក៏អត់ប៉ុន្តែខ្ញុំនិយាយចឹងអត់មានផលប៉ះពណ៌អំពើសុខភាពទេបើប៉ះពណ៌សុខភាពខ្ញុំមិនញ៉ាំបងប្អូនណាខ្ញុំមិនញ៉ាំឲ្យបងប្អូនមើលខ្ញុំមិនឲ្យអ្នកម្ដាយខ្ញុំញ៉ាំបងប្អូនមើលខ្ញុំឲ្យបងប្អូនតំណាងចែកចែកសមាជិកបុគ្គលិកខ្ញុំញ៉ាំបងប្អូនមើលឯងអញ្ចឹងគុណភាពវាគឺល្អខ្លាំងណាញ៉ាំទៅគឺបងប្អូនទទួលបានលទ្ធផលក្រមុំម្ដងទៀតបើក្រមុំម្ដងទៀតខ្ញុំធានាជូនណាខ្ញុំធានាជូនថាបងញ៉ាំទៅគឺក្រមុំម្ដងទៀតភាគច្រើនបងប្អូនទទួលបានលទ្ធផលក្រមុំម្ដងទៀតក្នុងប្រអប់ទី1ឬទី2ណាបងប្អូននឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតក្នុងប្រអប់ទី1ឬទី2ចា៎បើថាស្បូនបងខ្សោយខ្លាំងបងទទួលបានលទ្ធផលកមុំម្ដងទៀតក្នុងប្រអប់ទី4ណាបងនឹងទទួលបានលទ្ធផលកមុំម្ដងទៀតក្នុងប្រអប់ទី4ចាអញ្ចឹងបងចំណាយអស់តែ130ទេបងបងចំណាយអស់តែ130បងទទួលបានលទ្ធផលកមុំម្ដងទៀតបងសម្លាញ់ណាបងហូបចោះចា
តែបងកុំដូចមានតប៉ែអីហ្នឹងបងមិនកោបងកុំគិតដូចមានតប៉ែហ្នឹងមានតប៉ែពំពិតវាហ្នឹងពំពំពំពិតវានិយាយដៀមដាមឌឺដងដាក់ឲ្យខ្ញុំមកសាហាវធ្វើដូចខ្លួនឯងហ្នឹងអស្ចារ្យហើយដូចខ្ញុំនិយាយជូនបើប្រផលហ្នឹងមិនល្អខ្ញុំមកលក់ជូនបងប្អូនទេអញ្ចឹងបងប្អូនមិនបារម្ភបងប្អូនមិនភ័យមិនព្រួយទេខ្ញុំក៏ឆ្លាញ់គុណខ្ញុំក៏ឆ្លាញ់គេឈ្មោះខ្ញុំដែរណាខ្ញុំក៏មានកិត្តិយសរបស់ខ្ញុំខ្ញុំក៏ឆ្លាញ់គេឈ្មោះរបស់ខ្ញុំខ្ញុំឆ្លាញ់ឈ្មោះក្រុមហ៊ុនរបស់ខ្ញុំណាក្រុមហ៊ុនសម្បត្តិធម្មជាតិ KOTD ចាអញ្ចឹងមិនមែនខ្ញុំលក់អនឡាញតែមានច្បាប់ទេខ្ញុំលក់មានច្បាប់មានអីត្រឹមត្រូវណាអញ្ចឹងបងប្អូនមិនភ័យទេគុណភាពគឺខ្ញុំធានាជូនគឺល្អលេខ1ណាបងសំឡាញ់ខ្ញុំធានាគុណភាពគឺល្អលេខ1ញ៉ាំហើយក៏មកម្ដងទៀតបញ្ជាក់ជូនមកណាញ៉ាំហើយគឺបងប្អូននឹងទទួលបានលទ្ធផលកម្មម្ដងទៀតបាត់ឈឺស្បូនបាត់ស្ពតឆ្អឹងបាត់ឈឺចង្កេះចាបាត់ឈឺជង្គង់បាត់ឈឺពោះឆ្អឹងបាត់បញ្ហាឈឺឆ្អឹងផ្សេងផ្សេងចាញ៉ាំហើយកាត់បន្ថយជួមឈាមបានខ្លះខ្លះញ៉ាំហើយស្បែកបងស្អាតភ្លឺមកពីខាងក្នុងញ៉ាំហើយបាត់ធ្លាក់សររមាស់ធំធានដំរៃញ៉ាំហើយការពារមហារីកមាត់ស្បូនចាញ៉ាំហើយបាត់ចុកពោះពេលមករដូវញ៉ាំហើយបងប្អូនអ្នកបំបៅដាស់កូនអ្នកបំបៅដាស់កូនណាចាដើមទ្រូងយាធ្លាក់ញ៉ាំទៅបាត់យាធ្លាក់អីចាតឹងណៃឡើងវិញជាពិសេសគឺវល់ទៅរកភាពកំមុំសាជាថ្មីណាញ៉ាំហើយជួយបន្តឹងណាជួយបន្តឹងឲ្យកំមុំម្ដងទៀតណាញ៉ាំហើយជួយបន្តឹងឲ្យកំមុំម្ដងទៀតចាមិនភ័យមិនព្រួយមិនបារម្ភទេបងសំណាញ់តោះគ្រូសាខ្ញុំចាំបងសំណាញ់ស្អែកគេតាក់តងទៅស្នប់ចិត្តអូខេបងសំណាញ់តោះប្រម៉ូសិនបងណាប្រម៉ូសិនប្រម៉ូសិនអសល់5ថ្ងៃទៀតបងសំឡាញ់ណាប្រម៉ូសិនអសល់តែ5ថ្ងៃទៀតទេបងសំឡាញ់ចិត្តអូនចានេះ35ដុល្លារបានពីមុខបងសំឡាញ់ឈុតណាបងឈុតណាបងបើជាក់ជូនណាខ្ញុំអត់ឡើងថ្លៃទេខ្ញុំអត់លក់តម្លៃដើមទេខ្ញុំលក់បញ្ចុះតម្លៃដោយសារតែបញ្ហាកូវីដ-19អញ្ចឹងខ្ញុំលក់បញ្ចុះតម្លៃខ្ញុំនៅតែបន្តការចុះតម្លៃបងប្អូនអសល់6ថ្ងៃទៀតណាប្រម៉ូសិនបញ្ចុះតម្លៃនឹងថែមច្រើនច្រើនអសល់6ថ្ងៃទៀតបងសំឡាញ់តោះនេះ35ដុល្លារបាន2មុខសំណាក់ចិត្ត35ដុល្លារបាន2មុខបងណាមកប្រអប់45មួយប្រអប់តម្លៃពេញ45ដុល្លារចុះ10ដុល្លារជូនសល់35 35ដុល្លារហូបបានកន្លះខែទៅមួយខែបញ្ជាក់ជូនបងណា35ដុល្លារហូបបានកន្លះខែទៅមួយខែថែមប្រេងបន្លែជូនម្ដងចាថែមប្រេងបន្លែជូនម្ដងបងសំណាញ់ចិត្តណាចាអូជំរាបសួរបងសៃទូជំរាបសួរបងសំឡាញ់សៃទូចដារីណាជំរាបសួរបងសំឡាញ់តោះឥឡូវបងមើលឈុតកណ្ដាលបងសំឡាញ់បងមើលឈុតកណ្ដាលបងណានេះពីប្រអប់90បងណាពីប្រអប់តម្លៃពេញ90ហូបបាន1ខែទៅ2ខែហូបបាន1ខែទៅ2ខែតម្លៃពេញ90ចុះ25ដុល្លារជូនចុះ25ដុល្លារជូនដល់65 65ដុល្លារថែមប្រេងបន្លែជូន2ដបទៀត65ដុល្លារថែមប្រេងបន្លែជូន2ដបទៀតបងណាចា65ដុល្លារថែមប្រេងបន្លែជូន2ដបឥឡូវបងមើលឈុតនេះវិញនេះឈុតធំ4ប្រអប់នេះញ៉ាំបាន2ខែទៅ4ខែ4ប្រអប់ញ៉ាំបាន2ខែទៅ4ខែតម្លៃពេញ180ដុល្លារបងណា180ដុល្លារចុះ50ដុល្លារជូនចុះ50ដុល្លារជូនដល់130 130ដុល្លារហូបបាន2ខែទៅ4ខែថែមប្រេងបន្លែជូន4ដបបងណានេះនេះនេះថែមប្រេងបន្លែជូន4ដបមកសំឡាញ់ចិត្តអូននេះនេះបងណានេះអញ្ចឹងរាជនីកំង4ប្រអប់បងណារាជនីកំង4ប្រអប់ភេងបល័យ4ដបទាំងអស់8មុខ
8មុខតម្លៃ130មកសម្លាញ់ណា8មុខតម្លៃតែ130ដុល្លារទេបងសម្លាញ់ណាអារឿងកមុកម្ដងទៀតខ្ញុំធានាជូនរឿងកមុកម្ដងទៀតហ្នឹងខ្ញុំធានាជូនបងសម្លាញ់ណាធានាជូនថាប៉ាកែចាមិនប៉ាកែមិនយកលុយបងសម្លាញ់បងម៉េងគីមស្ដីបងអើប្រម៉ូសិនចង់ថ្ងៃ6បងគេមក send picture send voice មានស្អីគេមកតោះលឿនៗបងប្រម៉ូសិនបងសុវណ្ណរវល់ទីបងសម្លាញ់ចាត់បងសុវណ្ណមកមានសុវណ្ណស្ដីបងហៀងរវល់ទីបងសម្លាញ់ណាតោះសំខាន់កូនណាលេងជិះក្រៅហ្មងខ្ញុំត្រូវទៅចែកអាកលអាចែលៀងដៃខ្ញុំនឹងចែកវិញនេះដល់ពេលកូនណាគេហាមឲ្យជិះក្រៅនឹងនេះតោះនេះអញ្ចឹងបងចង់កុំមកដងទៀតខ្ញុំធានាជូនបងបងសវណ្ណបងមានសវណ្ណជំរាបសួរបងប្អូនរៀងរវល់តិចបងសម្លាញ់ចិត្តតោះអូខេរាជនីកំមជួយបងកំមម្ដងទៀតណាបងណាចាបងញ៉ាំទៅចង់ថាកូនបងឆ្លងតលេបានកូន1កូន2កូន3កដោយកូនប៉ុន្មានកដោយណាបងអត់ដូចកំមវិញចាអត់ដូចពីមុនទេតើបងមិនភ័យទេណាមិនភ័យមិនព្រួយមិនបារម្ភទេបងរាជនីកំមជួយបងបានណាខ្ញុំធានាជូនរាជនីក្រមុំជួយបងបានបងសម្លាញ់ណាបងញ៉ាំហើយបងវើទៅរកភៀបក្រមុំម្ដងទៀតបងវើទៅរកភៀបក្រមុំសាជាថ្មីណាដើមទ្រូងបងឡើងតឹងណែនមូខ្លំណាបងក្រមុំម្ដងទៀតបាត់ឈឺឆ្អឹងស្ពតឆ្អឹងឈឺសន្លាក់ឈឺចង្កេះឈឺជង្គង់រដូវបងមកឡើងទៀងទាត់បងរាំងរដូវប្រហែលឆ្នាំបើបងញ៉ាំរាជនីក្រមុំគឺមករដូវវិញឯងណាធ្លាក់សររមាស់ធំក្លិនរាំរៃធ្លាក់សររមាស់ធំក្លិនរាំរៃគឺពូកែណាស់តែញ៉ាំទៅរៀងធ្វើទុកបងណាអ្នកខ្លះធ្វើទុកបច្ចៈជូនអ្នកខ្លះអត់ធ្វើទុកទេអូរោគស្ត្រីពូកែណាស់មាក់យិផាន់រោគស្ត្រីពូកែណាស់បញ្ហាស្បូនគឺពូកែខ្លាំងអញ្ចឹងបងខ្ញុំនិយាយថាកូន1កូន2កូន3មិនភ័យមិនព្រួយមិនបារម្ភទេបងចង់កុំម្ដងទៀតរាជនីកុំខ្ញុំជួយបានឃូស៊ីនារីបងណាឃូស៊ីនារីជួយបានមិនបាច់បារម្ភមិនភ័យមិនព្រួលខ្ញុំតានីជូនណាបងចង់កមុំម្ដងទៀតបងញ៉ាំអស់តែ10កញ្ចប់ទៅ5 10កញ្ចប់បងឃើញលទ្ធផលហើយណាបងញ៉ាំ7កញ្ចប់10កញ្ចប់15កញ្ចប់បងទទួលបានលទ្ធផលក្រមុំម្ដងទៀតពូកែខ្លាំងចាបងញ៉ាំរាជនីកមុំបងបាក់ធ្លាក់សររមាស់ធំខ្លាំងតាមរៃពូកែបងចំណេញបានមួយសែតគ្រប់មុខណាបងតេងតែមុខនេះបងបានគ្រប់មុខណាបងបានកុំម្ដងទៀតបងបាក់ធ្លាក់សររមោធំខ្លាំងដាំរៃបងមករដូវទៀងទាត់បាត់ចុកពោះពេលមករដូវដាំទ្រូងតឹងណែបាត់បញ្ហាជួមឈាមណាបាត់បញ្ហាឈឺឆ្អឹងពោះស្ពតឆ្អឹងចាចុកពោះពេលមករដូវកពកទទួលបានផលស្បែកស្អាតស្បែកភ្លឺរលោមមកខាងក្នុងម៉ត់រលោមមកខាងក្នុងគឺបានមួយសែតចាបានមួយសែតបងសម្លាញ់ចិនណាញ់កប់ដៅណាឃើញអត់35ដុល្លារបានពីមុខបងបងនិយាយពីតម្លៃអត់ថ្លៃបងណាបងទិញឥឡូវនេះបងនៅក្នុងប្រម៉ូសិននេះ35ដុល្លារបងបាន2មុខបងសម្លាញ់35ដុល្លារបងបាន2មុខ65ដុល្លារបងបាន4មុខ130ដុល្លារបងបាន8មុខ35ដុល្លារបាន2មុខ65ដុល្លារបាន4មុខ130ដុល្លារបាន8មុខ130ដុល្លារបងបាន18មុខអត់ថ្លៃទេបងតម្លៃធូរថ្លៃសមរម្យបងប្អូនទទួលយកបានណា35ដុល្លារបងបាននេះរាជនីកំមុំ4ប្រអប់ហូបបាន2ខែទៅ4ខែណា
អញ្ចឹង4ខែបងចំណាយតែ130មកថ្លៃបងតែអូនមានលក់ស្រ័យទេចានិយាយស្ទៀវជំនួសសួរបងសម្លាញ់មានបងឆាតចុះភ័យបងតែអត់មានស្តុកច្រើនអត់មានស្តុកច្រើនបងអូនអត់បានឡាយបងស្តុកវាតិចពេកស្តុកវាតិចពេកតិចខ្លាំងហ្មងអញ្ចឹងអត់បានឡាយបងសម្លាញ់ដោយសារបញ្ហាកូវីដ-19អញ្ចឹងស្តុកស្រ័យគឺមានបញ្ហាតិចបងសម្លាញ់ណាចាតោះអញ្ចឹងបងទិញឲ្យហើយបងណាបងអូនប្រចាំអេបច្ចាក់បច្ចាក់បងបច្ចាក់ពីរបៀបប្រើណាបងបច្ចាក់ពីរបៀបប្រើរបៀបញ៉ាំរាជនីក្រមុំឲ្យទទួលបានផលក្រមុំម្ដងទៀតលឿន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 ចង់ឲ្យប្រដៃស្រឡាញ់ចង់ចង់ចិត្តប្រដៃណាចង់ចង់ចិត្តប្រដៃឲ្យប្រដៃស្រឡាញ់កុំឲ្យប្រដៃរត់ចោលយើងកុំឲ្យទៅរកក្រៅកុំឲ្យទៅរកមិស្រីក្រៅរាជនីក្រមុំជួយបានញ៉ាំទៅខ្ញុំធានាជូនឲ្យប្រដៃពេញចិត្តបងញ៉ាំមួយថ្ងៃមួយកញ្ចប់មុនពេលចូលគេញ៉ាំមួយថ្ងៃមួយកញ្ចប់មុនពេលចូលគេមកណាដល់បែកឃើញលទ្ធផលលឿនបើបងទទួលបានលទ្ធផលក្រុមម្ដងទៀតហើយណាបងញ៉ាំអស់មកប្រាប់នេះបងញ៉ាំអស់មកប្រាប់នេះ35នេះបងទទួលបានលទ្ធផលក្រុមម្ដងទៀតហើយអូខេបន្ថយបងបន្ថយញ៉ាំដល់សារមួយថ្ងៃកន្លះចាប់កូនម្នាក់ម្នាក់កូនម្នាក់បេប៊ីម្នាក់ម្នាក់សិនមកមកមកម៉ាក់សិនមកកូនលេងម៉ាក់សិនណាកូនណាកូនបើម៉ាបេប៊ីនេះមកនេះតាប៉ាទុប៉ាប៉ាប៉ានេះដល់កងកងនេះនេះកូននេះដកលេនេះនេះបេប៊ីបេប៊ីបេប៊ីអ្នកពាក់សក់ដល់កូនណោះពាក់សក់ពាក់អាបាក់កូនបេប៊ីបេប៊ីហេនេះនេះនេះហឹមភីងប្លៃកូនគេភីងប្លៃទេហ្នឹងភីងប្លៃកូនញ៉ាំចេះអូយយ៉ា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 បងសុវណ្ណបងឆាតចូលភ័យបានទេបងបេប៊ីមែនទេកូនកូនតូចកូនតូចជំរាបសួរបងសុវណ្ណខ្ញុំមិនងាយឃើញបងសីឡាយទេចាបងសុវណ្ណយកងាយឡាយបងមួយទេឡាមួយទេចុកបងប្អូនលក់អនឡាញភីច្រើនក៏ឡាយមួយថ្ងៃ2ដង3ដង4ដងតែខ្ញុំមួយអាទិត្យខ្ញុំឡាយតែម្ដងបងអូនឹកណាស់តែមិនអាចជួបស៊ីហ្គាចាំថៃតូចមែនទេកូននេះចាំណែម្នាក់តោះតើតាអូនទៅតាមគេសួរតាអូនសួរអូនឡាងនេះប៉ាទុកណាគេសួរស៊ីហ្គានឹកណាស់តែមិនអាចជួបគេអូនតោះចង់ក្រមុំម្ដងទៀត35ឡា35ឡាបានពីមុខបងណាគេណែម៉ាក់មេតអូនអូយនឹកថាបាយ no ម៉ាក់មាន baby មួយហើយណែម៉ាក់ចៅអូនណាម៉ាក់ខ្ញុំសុំទៀតម៉ាក់អូនឲ្យណែចៅម៉ាក់ឥឡូវម៉ាក់អូយមួយបាយម៉ាក់បាយម៉ាក់ម៉ាក់ម៉ាក់វិញម៉ាក់ម៉ាក់ស្រឡាញ់អូនម៉ាក់ស្រឡាញ់កូនខ្លាំងណាតិចតូចមកណែកូនមួយទៀតឡើងលើតែម៉ាក់ក្រៅម៉ាក់ស្រឡាញ់កូនខ្លាំងណាស់មកតូចម៉ាក់ស្រឡាញ់កូនខ្លាំងមកតិចតូចបាយ
ទៅទៅមកខាងកូនខាងមកហើយចេះបាត់ហ្នឹងអឺនេះហើយទុកក្មួយផងតាទៅមកណាចេះកុំទេខោតមកចាំដៃក្បាលនេះតោះទៅទៅមកចាំដៃកូនធំនេះវិញកូនធំបានបានកូនធំចាំសម្រាប់បងប្អូនដែលកូន1កូន2កូន3បងមិនភ័យចុះវិញលីសុំហើយចុះវិញអឺតាមកតាមកអត់ទៅព្រមទេមើលកូនតូចកូនតូចណែណែអូណែប៉ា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 មើលចាំដៃទេអត់ឃើញអត់អត់ចូលចិត្តទូរស័ព្ទទេអឺលើកទូរស័ព្ទលេងធ្វើអីទាំងអស់ស្អប់ទូរស័ព្ទណាស់ម្ចាស់ដៃ baby នោះ baby អេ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  you win អត់អីមិនទៅគេម៉ោងកន្លះហើយមកយ៉ាងណាមកនេះមកនេះមកលើអ៊ំមកអង្គុយលើអ៊ំចាណៃបងប្អូនអើយបងប្អូនប្រម៉ូសិន$35លក់តែ5ថ្ងៃទៀតបងតូលីណាស្ដីលីណាស្ដីលីណា$35សៃម៉ៅអូបកែណាស់ពុកមានសុភ័ក្របងសំឡាញ់ស្អែកគេតតទៅបងសុភ័ក្រណាទឹកអំអស់ហើយយកកាជុំមកតបងអូជួយជួយបានច្រើនណាស់បងជួយក្រុមម្ដងទៀតបើអារឿងក្រុមម្ដងទៀតបកែខ្លាំងបងបកែខ្លាំងណាស់ពេលខ្ញុំនិយាយចឹងបងញ៉ាំអស់មកប្រអប់បងបងញ៉ាំអស់មកប្រអប់បងឃើញលទ្ធផលក្រុមម្ដងទៀតហើយបងនេះភាកច្រើនហ្មងណាហ្នឹងអ្វីដែលខ្ញុំទទួលបានអ្វីដែលខ្ញុំទទួលបានអ្វីដែលខ្ញុំដឹងគឺភាកច្រើនបងប្អូនទទួលបានផលក្រុមម្ដងទៀតក្នុងប្រអប់ទី1នេះក្នុងប្រអប់ទី1នេះគឺបងទទួលបានលទ្ធផលក្រុមម្ដងទៀតទេបងសំឡេងណាចាបានក្រុមម្ដងទៀតក្នុងប្រអប់ទី1ចាមកមើលសក់ណាអញ្ចឹងបងទិញ2ប្រអប់ហ៎បងចាបងប្អូនទិញ2ប្រអប់ណា2ប្រអប់នេះ65ទេបងតម្លៃពេញ90ណាតម្លៃពេញ90លោកជួយបងប្អូនតែ65ទេថែមប្រេងបន្លៃអប់ស្បែកឲ្យស្អាតអូអប់ស្បែកឲ្យភ្លឺលោកអប់ស្បែកឲ្យសជួយបង2ដបទៀតអញ្ចឹង65ឡាបងបាន4មុខនេះ65ឡាបងបាន4មុខបងសំឡាញ់ណាចំណាលោកទឹកមកដបទៀតអំបានអាកបាហូតស្អែកតែមកអ៊ំតាចំណាយអញទៀតបាទអញថានាងទៅដែរតានាងសុកទៅដែរតាតោះចង់ក្រមុំម្ដងទៀតបងប្អូនទិញឲ្យហើយបងណាប្រម៉ូសិន5ថ្ងៃទៀតទេបងថ្ងៃទី6ចាប់ប្រម៉ូសិនក្រមុំម្ដងទៀតចាប់ប្រម៉ូសិនរាជនីក្រមុំដូចខ្ញុំនិយាយជូនបងប្អូនណាបងណាឃើញខ្ញុំនិយាយទៀតហ៎មួយថ្ងៃនេះខ្ញុំឡាយម្នាក់ឯងខ្ញុំនិយាយម្នាក់ឯងនិយាយរហូតចាគិតតែនិយាយរហូតចាដូចខ្ញុំប្រាប់បងប្អូនដូចខ្ញុំនិយាយចឹងចានិយាយទៀតហើយចាចង់ក្រមុំម្ដងទៀតបងញ៉ាំរាជនីក្រមុំរាជនីក្រមុំបងញ៉ាំមួយថ្ងៃមួយកញ្ចប់បងណាមួយថ្ងៃមួយកញ្ចប់ជារាជបងញ៉ាំរយៈពេល10ទៅ15ថ្ងៃណា10ទៅ15ថ្ងៃបងនឹងទទួលបានលទ្ធផលក្រមុំម្ដងទៀតតឹងណែនហ្មងខាងក្រុមនោះ
យាយជ្រុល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 អេនិយាយតិចទៅយាយកាប់បិទឆ្លងកលេសហើយឆ្លងកលេសធម្មជាតិកើតកូនធម្មជាតិកូនមួយកូនពីរកូនបីចឹងអត់ដូចក្រុមទេណាចាំបងញ៉ាំរាជនីក្រុមទៅបងនឹងវល់ទៅរកភាពក្រុមសាជាថ្មីបងនឹងវល់ទៅរកភាពក្រុមសាជាថ្មីបងនឹងបានក្រុមម្ដងទៀតណាសោចគេនិយាយត្រូវរឿងសោចគេនិយាយគេនិយាយជ្រុលទេសោចតែគេនេះគេនិយាយជ្រុលនិយាយជ្រុលតោះអញ្ចឹងបងញ៉ាំមួយថ្ងៃមួយកញ្ចប់មុនពេលចូលគេណាបងណាមួយថ្ងៃមួយកញ្ចប់មុនពេលចូលគេបងញ៉ាំរយៈពេល10ទៅ15ថ្ងៃ10អស់10ទៅ15កញ្ចប់ណា10ទៅ15កញ្ចប់បងនៅទទួលបានលទ្ធផលក្រមុំម្ដងទៀតសោទៀតហ៎សោទៀតហ៎ដើមទ្រូងបងលែងយាធ្លាក់ឲ្យចាប់ដើមវាតឹងណែនណាដើមទ្រូងបងនឹងទទួលបានលទ្ធផលតឹងណែនជាងមុនបងនឹងចាប់ដើមមករដូវវិញហើយហើយធ្លាក់សរបាត់បដាបដាហើយស្បែកបងចាប់ដើមភ្លឺរលោងស្អាតមកខាងក្នុងនរសាអីបងញ៉ាំម្នេះស្បែកស្អាតហើយបងរឹតប្រេងប្រឡេបងអប់ប្រេងប្រឡេស្បែកបងស្អាតបន្តទៀតណាបងនឹងកាត់បន្ថយជួមឈាមបានម្ដងទីម្ដងទីណាបងបាត់ stress បញ្ហា stress គឺប្រកាយណាបាត់ឈឹងហ្មងណាបងការពារមហារីកមកស្បូនបញ្ហាឈឺឆ្អឹងស្ពតឆ្អឹងឈឺសន្លាក់ឈឺជង្គង់ឈឺចង្កេះបញ្ហាឆ្អឹងទាំងអស់គឺបាត់ណាហើយអ្នកលក់ញ៉ៃនេះនៅក្នុង live បងអាចនិយាយថាអឺវាប៉ាហីវាចេះតែឃោសនាបងបាច់ភ័យទេបើគេឃោសនាបើគេចេះឃោសនាបើគេយកផលិតផលមិនល្អមកលក់ជួយបងប្អូនគេបិទក្រុមហ៊ុនយូរហើយបងណាចាក្រុមហ៊ុនសម្បត្តិធម្មជាតិខអធីឌីផ្លូវ271ផ្ទះ222ណាផ្លូវធំចាផ្លូវធំទៀតមិនផ្លូវទូយផ្លូវ271ណាចុះពីប៉ែរ៉ូស៊ីទៅ1500ម៉ែត្រទៅខាងក្បាលថ្នល់ខាងស្ដាំដៃឃើញក្រុមហ៊ុនសម្បត្តិធម្មជាតិទេក្រុមហ៊ុនខ្ញុំមានដែរណាបើខ្ញុំលក់ផលិតផលអន់មិនមានគុណភាពខ្ញុំមិនអាចបើកក្រុមហ៊ុនបានទេបងសម្លាញ់ណាបើលក់ផលិតផលអន់មិនមានគុណភាពខ្ញុំអាចបើកក្រុមហ៊ុនបានទេជឿខ្ញុំនិយាយចឹងរាជនីក្រមុំឬឃូស៊ីនារីនេះគឺពូកែមិនពូកែមិនលក់មិនពូកែមិនយកលុយធនីជូនចាចង់ក្រមុំម្ដងទៀតរាជនីក្រមុំជួយបានឃូស៊ីនារីដូចខ្ញុំនិយាយទៀតអាហេខ្ញុំនិយាយទៀតបងម៉ាឡៃនេះខ្ញុំនិយាយតែម្នាក់ឯងទេហើយខ្ញុំនិយាយរហូតខ្ញុំមានអារម្មណ៍ថាដូចលាប់ៗមិនចឹងមានអារម្មណ៍លាប់មិនចឹងអង្គុយនិយាយម្នាក់ឯងនេះហើយសំខាន់កែងខមមិនទៀតបងប្អូនខមមិនខ្ញុំមិនឃើញទេបងប្អូនខំមកខ្ញុំមិនឃើញទេអាពេលអញ្ចឹងនិយាយម្នាក់ឯងសប់ត្មងរឹតតែដូចមនុស្សឈួតនិយាយមែនបងប្អូនហើយទៅមែនតើខ្ញុំតោះចង់កុំម្ដងទៀតប្រម៉ូសិនចាប់ថ្ងៃទី6បងណាថ្ងៃទី6ចាប់ប្រម៉ូសិនរាជនីកុំ35ដុល្លារបាន2មុខ65ដុល្លារបាន4មុខ130ដុល្លារបាន8មុខបញ្ជាក់ជូនបងណាមកបានច្រើនបងទទួលបានច្រើនមុខបងសំណាញ់ចិត្តអូនចាចាបងសូសូម៉ាបងមនីតាសំណប់ចិត្តបងសៃមុំចាបងសំឡាញ់ស្អែកគេតាក់តងទៅណាបងណាតោះនេះហើយ feedback បងណាចាហើយបើរឿង feedback វិញបងប្អូនមើលក្នុងវីដេអូខ្ញុំទៅមើលអូនឡាយលេងងុយគេហាហើយអូជិះមិនសួរបងមនីកសាលជំនឿសួរមកសម្លាញ់អូនអ្នកកំពុងសាមែនណាអឺសៃណាខ្សែគេតាក់តងទៅអឺបងប្អូនអឺខ្ញុំហៅនិយាយគេមិញខ្ញុំភ្លេចបាត់ហើយនិយាយគេមិញអះខ្ញុំមកនិយាយគេមិញហ្មងគេខ្ញុំភ្លេចចា
ខ្ញុំអត់យល់មិនខ្ញុំមកនិយាយគេហើយវាកំប្រាប់ខ្ញុំអត់យល់ហ្មងផានិតកោះជ្រូកសួស្តីបងអូបានណាស្រីពេជ្រ PV វិធីប្រាប្រាស់រាជនីក្មុំតោះឡាយូរទៅលើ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 ម្នាក់ឯងវិញវ៉ាន់ហើយតោះវិធីប្រាប្រាស់រាជនីក្មុំឲ្យទទួលបានគុណភាពលឿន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 ផានិតកោះជ្រូកសួស្តីបងបងកោះជ្រូកនៅខេត្តណាបងសំឡាញ់កោះជ្រូកនៅខេត្តណាបងវិធីប្រាប្រាស់រាជនីកំមុំឲ្យទទួលបានគុណភាពពូកែស័ក្តិសិទ្ធឃើញផលលឿនលឿនឈប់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 កំមុំម្ដងទៀតមួយថ្ងៃហូបមួយកញ្ចប់មុនពេលចូលគេងមួយថ្ងៃញ៉ាំមួយកញ្ចប់មុនពេលចូលគេងឆុងជាមួយទឹកអ៊ុនអ៊ុនធម្មតាហាមទឹកក្តៅខ្លាំងហាមទឹកកកហាមទឹកក្តៅខ្លាំងនំបងណាចាឆុងជាមួយទឹកអ៊ុនអ៊ុនធម្មតាមួយថ្ងៃមួយកញ្ចប់ញ៉ាំមុនពេលចូលគេងបងញ៉ាំហើយហើយបងគេងមកបាត់ភ្នែកគេងក៏បានដែរណាអត់បញ្ហាទេឲ្យតែបងញ៉ាំពេលយប់ញ៉ាំពេលយប់មុនពេលចូលគេចាហើយមួយប្រអប់នេះមួយប្រអប់នេះញ៉ាំបានកន្លះខែបើសិននេះបងប្អូនញ៉ាំមួយកញ្ចប់ហើយបងប្អូនញ៉ាំមួយថ្ងៃកន្លះកញ្ចប់មួយប្រអប់នេះបងប្អូនញ៉ាំបានមួយខែខ្ញុំដឹងតែបងប្អូនដឹងហើយមិនមែនបងប្អូនមិនចេះគុណលេខទេតែខ្ញុំចេះតែបញ្ជាក់ប្រាប់ខ្លួនឲ្យដឹងទៅណាបងណាមិនត្រូវបងប្អូនមួយថ្ងៃមួយកញ្ចប់5ដកកញ្ចប់មួយប្រអប់5ដកកញ្ចប់វាបានកន្លះខែតែពេលបងប្អូនញ៉ាំមួយថ្ងៃកន្លះកញ្ចប់ចាខ្ញុំចេះតែខ្លាចប៉ះពាល់សុខភាពមីរថាអូម៉ៃភ័យសម្រាប់ចិត្តគាត់ឆាតម៉ៃភ័យមីរថាម៉ៃភ័យឯងបើមានផលប៉ះពាល់សុខភាពអ្នកលក់លក់អ្នកលក់មិនញ៉ាំគេមើលទេដូចខ្ញុំនិយាយខ្ញុំមានក្រុមហ៊ុនខ្ញុំមានឥឡូវខ្ញុំធ្វើបើក្រុមហ៊ុនមួយទៀតហើយចាដាក់ទុនចេះតិចទេចាអញ្ចឹងខ្ញុំមានក្រុមហ៊ុន2 3ប្តីខ្ញុំក្រុមហ៊ុនប្តីខ្ញុំផងចាអញ្ចឹងវាមិនមែនក្រុមហ៊ុនមួយឯងពួកខ្ញុំត្រូវមើលក្រុមហ៊ុនច្រើនណាបងណាចាអញ្ចឹងបងមកភ័យតែមានផលប៉ះពាល់ចំពោះសុខភាពខ្ញុំញ៉ាំបងប្អូនមើលហើយបងសំឡាញ់ចិត្តអើយចាអត់មានផលប៉ះពាល់ចំពោះសុខភាពទេបាទខ្ញុំញ៉ាំណាហើយអត់មានផលប៉ះពាល់បាទខ្ញុំលក់បើមានផលប៉ះពាល់ក៏ខ្ញុំមិនលក់ដែរតោះអញ្ចឹងមួយថ្ងៃមួយកញ្ចប់បានញ៉ាំបានកន្លះខែបើបងញ៉ាំកន្លះចាំបងបានដល់ទៅមួយខែអញ្ចឹងមកប្រអប់នេះ35បងណាតម្លៃពេញ45តម្លៃពេញ45ចុះ10ដុល្លារសល់35ថែមប្រេងបល័យជូនម្ដងថែមប្រេងបល័យជូនមួយដបបងសំឡាញ់ចិត្ត2ប្រអប់នេះ2ប្រអប់ត្រៃពេញ90បងណា2ប្រអប់តម្លៃពេញ90 90ចុះ25ដុល្លារចុះ25ដុល្លារនៅសល់65 65ថែមប្រេងបល័យអប់ស្បែកអសជូនបង2ដបទៀតអូហូនេះបងមេងជ្រីតិចគ្នាឯងបងមេងជ្រីតោះនេះនេះ4ប្រអប់នេះបងណា4ប្រអប់តម្លៃពេញ180 4ប្រអប់តម្លៃពេញ180ចុះ50ដុល្លារសល់130 130ដុល្លារថែមប្រេងបល័យជូន4ដបនេះថែមប្រេងបល័យជូន4ដបបងសម្លាញ់ណាថែមប្រេងបល័យជូន4ដបអញ្ចឹង130បងបាន8មុខបងណា130បងបាន8មុខបងសម្លាញ់103បាន8មុខបងសំឡាញ់ចិត្ត103បាន8មុខអឺចំណាញ់បងចង់យកឈុត103ក៏បាន65ក៏បាន35ក៏បានសេចក្ដីបងសំឡាញ់ទេប៉ុន្តែគាត់ថា103ចំណាញ់ជាងគេ103ចំណាញ់ខ្លាំងបងសំឡាញ់ណាបងយកឈុតនឹងក៏បានដែរចា103នោះគឺដឹងតែកម្មុំហីចា103នោះគឺដឹងតែមកកម្មុំហ្មង
កមុំម្ដងទៀតអូអ្នកមានប្តីដឹងស្រាប់ហើយតែប្តីមានស្រីដឹងហើយយល់អារម្មណ៍អញ្ចឹងកុំឲ្យគាត់មានតន់យើងមានវិធីសាសចាយើងមានអ្វីដែលជួយបានជួយទៅហូបទៅចាហូបហើយល្អចំពោះសុខភាពទៀតស្បាយស្អាតមកខាងក្នុងបាត់ឈឺជង្គង់ឈឺចង្កេះឈឺឆ្អឹងបាត់ធ្លាក់សរមកធំខ្លួនតាមរាយរដូវមកទៀងទាត់ចារាជនីកុំមានបកាយអញ្ចឹងណាវាបានជួយយើងកុំម្ដងទៀតហើយវាជួយសុខភាពផ្សេងផ្សេងបានទាំងអស់វិជ្ជាញវាអខាទេចាបងប្អូនប្រើប្រាស់គឺចំណេញទាំងអស់គ្នាចំណេញទៅបងចំណេញទៅខ្ញុំអូជា2ម៉ោងហើយខ្លាចច្រាមទេឈឺកណាស្រែកចុះស្រែកឡើងស្អកកញ៉ៃមិនចេញធ្វើអីក៏មិនចេញអត់ធ្វើទេតិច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 តោះអូខេបងសំឡាញ់រាជនីកំងប្រម៉ូសិននៅសល់តែ5ថ្ងៃទៀតទេបងណាបងចង់កំងម្ដងទៀតបងទិញរាជនីកំងតោះហូបទៅបងស្រាយសម្បត្តិគូស៊ីគ្មានស្តុកទេបងសំឡាញ់ទៀតអើយមានតែមានតិចបងខ្ញុំប្រម៉ូតចុះប្រម៉ូតឡើងគ្មានស្តុកទេដាក់ស្តុកទីលើឲ្យបងប្អូនជេរម្រាយមិនដឹងហើយទុកលក់ជូរអតីតជនចាស់មកណាស្រាយសម្បត្តិគូស៊ីទុកលក់ជូរអតីតជនចាស់ចាក់ឡាយប្រម៉ូសិនទេណាបងណាចាអូខេចង់កំងម្ដងទៀតរាជនីកំងជួយបានចង់ឲ្យដើមទ្រុងតឹងណែនរាជនីកំងជួយបានចង់បាត់ធ្លាក់សរមកធំខ្លាំងតាមរាយរាជនីកំងជួយបានចង់បាត់ឈឺឆ្អឹងស្ពតឆ្អឹងឈឺចង្កេះឈឺចង្កូរាជនីកំងជួយបានចង់ឲ្យស្បែកស្អាតមកខាងក្នុងរាជនីកំងជួយបានចង់ការពារមហារីកមកស្បូនរាជនីកំងជួយបានចាចង់បំបត្តិបញ្ហា stress រាជនីកំងជួយបានបងណាបងញ៉ាំ10ថ្ងៃទៅ15ថ្ងៃណាបងញ៉ាំអស់មកប្រអប់ហ្នឹងគឺបងនៅទទួលបានលទ្ធផលក្រមុំម្ដងទៀតណាយ៉ាងច្រើនបងអស់ពីប្រអប់ណាយ៉ាងច្រើនបងអស់ពីប្រអប់បងនៅទទួលបានលទ្ធផលក្រមុំម្ដងទៀតអញ្ចឹងបងខ្ញុំនិយាយចឹងថាបងអាចទិញឈុត65 65ឡាបងបាន4មុខនេះណា65ឡាបងបាន4មុខនេះបងទទួលបានលទ្ធផលក្រមុំម្ដងទៀតបងនិយាយពីតម្លៃថ្លៃទេបងណាញ៉ាំបាន1ខែទៅ2ខែ1ខែទៅ2ខែបងចំណាយតែ65ដុល្លារទេបងអត់ថ្លៃទេបងសំណាញ់65ឡាបងណាចាក្រមុំម្ដងទៀតមកអូហូពេញបឹកហ្មងបងសំណាញ់ពេញបឹបហ្មងបងណាកំមុំម្ដងទៀតពូកានេះមួយធនីជូនធនីជូនថាមកល្អបងមិនល្អលួយបងធនីជូនមកប្អប់មេ5ដកចាប់មកប្អប់5ដកចាប់មកស្នាតើនឹងឈឺកបាត់ហើយឡើងបានយូរទេបាក់បានយូរទេបងសំណាញ់អើយតោះអូខេបងតោះប៉ណ្ណឹងបានហើយចង់កំមុំម្ដងទៀតកំភ្លេចបងណាចង់ក្រមុំម្ដងទៀតរាជនីកំមុំជួយបានប្រម៉ូសិនចប់ថ្ងៃទី6ខែ4ណាអញ្ចឹងដល់សល់5ថ្ងៃទៀតនៅសល់5ថ្ងៃទៀតចាប់ប្រម៉ូសិនរាជនីកំមុំឲ្យលឿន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 ចង់កំមុំម្ដងទៀតធានាគុណភាពជូនខ្ញុំធានាគុណភាពជូនផងធានាជូនណាហូបបានមកស្រឡាញ់ហូបបានល្អចាអរគុណអញ្ចឹងខ្ញុំស្អែកជួបគ្នាម្ដងទៀតអរគុណបងប្អូនណាឈឺកហើយនិយាយបានយូរទេជម្រាបលា